ងប្អូនបាទថ្ងៃនេះពិតជាបាទអស្ចារ្យមែនតើសម្រាប់ថ្ងៃនេះគឺមាន stock ថ្មីចូលបាទជាពិសេសគឺមានដូចជា11 Pro Max បាទមានពណ៌ Green និងពណ៌ Gold បាទសម្រាប់បងដែលចង់បានប្រភេទ LG G6 បាទឥឡូវ LG G6 ចូល stock ថ្មីទៀតហើយសម្រាប់បងប្អូនដែលមានតម្រូវការ smartphone មកស៊េរីណាមួយអាចតម្លាក់លេខតម្លាក់ទីតាំងបានមកក្រុមការងារនិងព្យាយាមបានតំណាក់តំណងទៅបងប្អូនវិញចំពោះសេវាដឹកគឺដឹកជូនភ្លាមភ្លាមតែម្ដង25ខែក្រុងមកចំពោះសេវាដឹកបើសិនជាយឺតយ៉ាវសូមខន្តីបៃតងបានលេសាក្រុមទី1ខាងម៉ាញេទិកគឺគាត់បាទគឺដឹកផ្ទាល់បាទទី2គឺអ្នកដឹកគឺខ្វះហើយទី3បើសិនជាផ្ញើតាមខេត្តគឺផ្ញើតាមក្រុមហ៊ុនអញ្ចឹងយឺតបន្តិចប៉ុន្តែមានសុវត្ថិភាពជូនបាទសម្រាប់បងប្អូនថ្ងៃនេះគឺមានប្រភេទបាទដូចជា11 Pro Max បាទមានពណ៌ Green ពណ៌ Gold ពណ៌ខ្មៅពណ៌ប្រាក់គេហៅពណ៌សនិង LG G6 បាទចូល stock ក៏មានរួមជាមួយនឹងប្រភេទបាទស៊េរី2 2 Slide បាទនៅលើដៃខ្ញុំនេះបាទមាន LG មួយចំនួនហើយនឹង Nova 3E បាទក៏មាន stock ចូលថ្មីដែរបាទជាពិសេសសម្រាប់បងប្អូនដែលត្រូវការដូចជា G3 G4 បាទនឹង Q សំវែង Q6 Q8 អីគឺមានទាំងអស់បាទថ្ងៃនេះខ្ញុំគ្រាន់តែ live បន្ថែមសម្រាប់បងប្អូនទេសម្រាប់បងប្អូនដែលត្រូវការ complete បាទដាក់លេខទូរស័ព្ទនិងទីតាំងក្រុមការងារនឹងចាក់តងទៅបាទបងប្អូនវិញនឹងថ្ងៃនេះក៏មានតម្លៃ special សម្រាប់បងប្អូនដែលតែងតែចូលមើលការ live អញ្ចឹងបងប្អូនទស្សនាហើយ complete order ផងបាទគឺសូមអរគុណច្រើនមែនទែនមករយៈកាលនេះគឺជាវខ្លាំងមែនទែនតែម្ដងថ្ងៃនេះមិនជាដាច់ប្រមាណក៏ប៉ុន្តែគឺមកគឺភាពច្រើនភ្ញៀវគាត់ទិញច្រើនបាទគាត់ចូលជាវច្រើនហើយនឹងថ្ងៃនេះមិនបានខ្ចប់ជូនបានបងប្អូនបានច្រើនទេបាទផ្ញើខេតរៀងសោយក៏ប៉ុន្តែបានដឹកជូនបងប្អូននៅតាមបណ្ដាបាទគេហៅថានៅចិត្តចិត្តនឹងបានច្រើនគ្រាន់តែស្ទះបន្តិចដោយសារអ្នកដឹកតែម្នាក់ក៏ប៉ុន្តែខ្លាំងតែម្ដងបាទឥឡូវឡើង182 view ហើយបាទអញ្ចឹងខ្ញុំមានអីនិយាយទេគឺចាប់ផ្ដើមដាក់តម្លៃជូនតែម្ដងបាទថ្ងៃនេះគឺបង្ហាញជូនបងប្អូនបន្តិចបាទ11 Pro Max នេះតម្លៃតែ$1,235ទេបាទគឺស្អាតតែម្ដងច្រឡំស្អាតគឺថ្មីតែម្ដងសិត A បាទ SIM 2បាទគឺប្រទេសសិត A នេះគឺគេហៅថាហុងកុងបាទមិនទាន់មានអាមេរិកទេមានតែហុងកុងទេបាទនេះគឺ Green បាទ Green នេះក៏មានបាទប្រភេទគេហៅថា Midnight ស្អីគេទេខ្ញុំមិនសូវនិយាយចេះអង់គ្លេសទេបាទពណ៌ Green គឺបងប្អូនយល់ហើយបាទតម្លៃផ្នែក3នេះបាទដូចជា1275ដុល្លារទេបាទ1275គឺបាទតម្លៃគេពណ៌គេថាពណ៌ Green បាទតម្លៃពិសេសគឺ 64G ក៏មានការថែមជូនបាទគ្រប់បាទគឺមាន skin មានស្រោមមានអីផ្សេងផ្សេងបាទ set តែម្ដងបាទ model នេះគឺផ្ដល់ជូនថាប្រអប់ថ្មីតែម្ដងបាទខ្ញុំមកគ្រាន់តែបង្ហាញជូនថាម៉ាញេទិកក៏លក់ iPhone 11 Pro Max ដែរបើបងប្អូនត្រូវការ complete សាក់សួរក្រុមការងារនឹងផ្ដល់តម្លៃជូនមកសម្រាប់បងប្អូនដែលអញ្ជើញមកដល់កន្លែងតម្លៃនឹងមានបញ្ចុះបន្ថែមទៀតសម្រាប់បងប្អូនដែលត្រូវការ11 Pro Max នេះបាទមានទាំង 64G និង 256G ចំពោះ 256G ដូចជាបាទតម្លៃ1400បន្តិចបាទ1400គត់410តាមហាងឆេងពណ៌ Green បាទនឹងពណ៌ខ្មៅពណ៌គោផ្សេងផ្សេងបាទតម្លៃ1300ជាងទេ1300ជាងទេបាទ1300ជាងដូចជា70-75ដុល្លារតាមពណ៌តាមថ្ងៃដែលបាទហាងឆេងបច្ចុប្បន្ន iPhone នេះមានហាងឆេងវាអធិស្ឋានមែនទេឥឡូវចូលសៀហើយមកបាទគ្រាន់តែថាមានតម្លៃប៉ុណ្ណឹង
បងបងណាត្រូវការ GG search មកខ្ញុំបង្ហាញជូនបន្តិចកុំតន់ណាទៅណាអញ្ចឹង GG search ថ្ងៃនេះគឺខ្ញុំដាក់ចាប់ផ្ដើមដាក់ដេញថ្លៃទៀតហើយបងបងត្រូវការក៏សម្លេចដាក់លេខទូរស័ព្ទបងណា F8 មិនតន់មានទេ F9 + 230អត់បានទេបង V3 មាន X ដូចជាអត់សូវមាន stock ទេតែមាន8និង8 plus បាទ iPhone 8លក់តែ$320 64G ស្អាតតែម្ដងនឹង256 350បាទតម្លៃនេះសម្រាប់បងប្អូនដែលអញ្ជើញមកដល់ហាងនឹងមានតម្លៃបញ្ចុះបន្ថែមសម្រាប់128G បាទប្រភេទ iPhone 8 iPhone 7 plus បាទលក់ឲ្យត្រឹមតែ$300+ទេដូចជា360បាទមានគ្រឿងម៉ាសេតជូននឹង 32G $320គ្រឿងម៉ាសេតជូនបាទមានគ្រប់ពណ៌សម្រាប់បងជ្រើសនឹងប្រភេទ8 plus បាទលក់ជូន $410បាទមានតែទូរស័ព្ទស្ទើរបន្តិច grade B និងស្អាត grade A $430សម្រាប់បងប្អូនដែលជ្រើសយកឆ្នាំងសាក់កាស1 set original តែម្ដង $450 8 plus បាទអញ្ចឹងអរគុណចានសម្រាប់បងបងដែលបានសួរប្រភេទ iPhone បាទស្រោម G search មានពណ៌អីខ្លះមានតែខ្មៅហើយអសទេវាភាគច្រើនពណ៌ខ្មៅបាទអរគុណចានបងS10 Plus ដូចអត់ទាន់មានទេបងអាទីតាំងនៅ City Mall អាងទឹកអូឡ িম্প ិកស្តាតបាទនឹង iPad បង iPad តម្លៃប៉ុន្មាន iPad មាន185បងសម្លាញ់បាទ185និង Note 8 220 235Reno Note 7ដូចអត់មានទេបងអើយ S10 Plus ដូចជាតម្លៃអត់មានទេបងយក S10 5G ទៅតម្លៃ$400+ទេបងណាបាននឹង F9 Plus មានតែ255និង270ទេចំពោះ11 Pro Max បាន1000យើងនិយាយតម្លៃចន្លោះហ្មងទៅបាន1235ដល់1250បាទតាមពណ៌បងណាបាននឹងប្រភេទ32អត់មានទេ11 Pro Max 32មាសមានបងណាបងអើយបងសួរនេះឌឺអូនហ្មងនេះមានតែ64G បងបាទ 64G ពណ៌ Go 1235បាទនៅភ្នំពេញបងហើយនឹង7 128G plus បាទលក់ឲ្យតែ360ទេបាទនឹង iPhone 8 plus X ដូរយក8 plus មកមើលសិនបងណាយកមកមើលសិន Note 10 plus បាទមានមកទឹកដូចជា720 $720បាទតម្លៃនេះគឺសេរីជូនបងបន្ថែមមក720ទេអឺនឹងប្រភេទ 64G ត្រូវហើយបងមក 64G 1235 832ក៏អត់មានដែរអើយបងសួរអត់ធ្លាប់ប្រើ iPhone ហ្មងនេះបាទបញ្ជាក់ជូន G បន្តិចបងណាអឺចំពោះ iPhone ដូចជា iPhone 7 plus បាទ7យើងនិយាយ7មានបាទ7វាមាន32បាទ 128G និង256អញ្ចឹង7 plus ក៏មាន32អឺមានបាទដូចជាអូខ្ញុំចង់វិលនេះ32 133ដល់ពេលអញ្ចឹងចង់វិលហ្មងបាទ Note 8ឥឡូវមក5 G ចាំគាត់សួរប៉ុណ្ណាយើងឆ្លើយប៉ុណ្ណឹងបាទ S9 S10 plus S10 plus តម្លៃល្អបង S10 plus បើបងយកមានតែ $470ទិញបានហើយបងអាចទិញ S10 5G តែ$520ទេគ្រប់ពណ៌ហើយស្អាត grade A តែម្ដងមក Q7 ក៏មានដែរនេះអូខិតមកមុខតិចអូនយ៉ាក្ដងឆែបបាយបាទខិតមុខតិចអូនខិតមុខតិចមកបងស្រួលលើកឲ្យគាត់មើលខិតមុខតិចមកបាទត្រឹមតែ iPhone មកបាទនេះឈប់កុំឲ្យលើក iPhone ត្រេត្រឹម iPhone មកបាទហើយនឹង Sony អត់មានទេបងហើយ Note Plus SIM 2
លើកឲ្យអូនលើកឲ្យបាទប៉ណ្ណឹងចុះអើថុយក្រោយនេះអូខេអូខេអូខេបានត្រឹមត្រូវបាទអរគុណចាន11 Pro សិត A បងសិត A បាទតោះអញ្ចឹងត្រូវ view យើងហើយបាទខ្ញុំចាប់ផ្ដើមដាក់តម្លៃជូនតែម្ដងបងណាដូចជាយ៉ាងម៉េចនេះបាទអញ្ចឹងមាន Q សិចបង Q សិចខ្ញុំមាន3គ្រឿងប៉ុន្តែបាទតម្លៃល្អ Q សិចនេះមាន3គ្រឿងបាទ101ខ្ញុំដាក់ចាប់ផ្ដើមនេះខ្ញុំលេងផ្សេងបែបផ្សេងខ្ញុំបងបងណាត្រូវការបាទ complete ដាក់អញ្ចឹងខ្ញុំទៅសេ G ជូនតែម្ដងបាទជួយសៀផងហីថ្ងៃហ្នឹងសៀតិចម៉ែលូអើយមើលដាក់កដោមួយមើលបាទអាយ៉ាកដោមឆែបអឺបងណាត្រូវការចូលសៀហើយបាទប្រម៉ូសិនពេលច្រើនម៉ាញ់តិចលក់បានតែពេលយប់ទេបាទនេះកដោសៀបាទចូលសៀឲ្យបានបាទចាប់ពី30គ្រប់ទៅ40គ្រប់ទៅអញ្ជើញមកយកកដោដោយមិនគិតថ្លៃទេបងអត់ទិញក៏បានកដោដែរបាទអញ្ជើញចូលសៀហើយបងបាទអញ្ជើញចូលសៀបងណាត្រូវការកដោអនុសាវរីយ៍ចានស្រាក់ power bank ឬក៏យ៉ាប្លុកបាទសែនច្រើនពេកយកប្លុកបាទយកជីសិចអឺយកជីសិចតែជីសិចតម្លៃប្រមាណបងអឺយកតែតួទៅសាប់75ដុល្លារទៅមាQ7 ថ្មីបងមានដូរយកទៅ9ផ្លាស់ចំក្រុមឆែបអីស្មាតេងដូរបាទតម្លៃដូរផ្សេងបងសំឡាញ់អើយបាទអញ្ចឹងកុំភ្លេចត្រូវការកុំភ្លេចសៀច្រើនទទួលបានចានស្រាក់មួយដែលមិនគិតថ្លៃទេធានាជូនតែម្ដងបងតម្លៃពិសេសអអ៊ំសេងសាឲ្យស្មើទៀតហ่ะបាទអញ្ចឹង101បាទ101គឺ Q សិចបងណា Q សិចអឺ 3G បាទ 32G បងជូសិច 3G 32G នៅលេខរៀងទី101បាទឈរនៅ101បងណាត្រូវការដាក់លេខហើយនេះអូមើលហ្វឺនខ្មៅបងមានហ្នឹងបាទ101លោកឲ្យធូទេបងតម្លៃត្រឹមតែ48ដុល្លារទេបាទ48ដុល្លារបងបាទ48ដុល្លារធានាជូនអែមតែម្ដងបាទម៉ូដែលនេះគឺខ្ញុំមានតែ3គ្រឿងទេប៉ុន្តែខ្ញុំធានាថា3នេះគឺស្អាតទាំង3បាទនេះគឺ Q សិចបងបាទនៅលើដៃខ្ញុំនេះ Q សិច101បាទ101នេះគឺលក់តែគេហៅថាអឺបាទតែតម្លៃ48ដុល្លារបាទហើយមានអាធូធ្លុយអាយអត់មានបងមាន Note 9 370 360 375បាទសម្រាប់បងយកកញ្ចប់ស្អាតមានពណ៌ផ្សេងផ្សេងជ្រើសរើសមកសេតតែម្ដងលក់តែ395ដុល្លារទេធានាជូនដល់តែ2ខែបានតែទីទៀតមាញ់តែនឹងមានការធានាជូនដល់តែ3ខែឡាគឺប្រម៉ូសិនបន្ថែមទៀតគឺធានាដល់តែ3ខែដល់បានចំពោះ smartphone នៅមាញ់តិចគឺមានកាដូថែមជូនបងប្អូនតែបងប្អូនមានទំនុកចិត្តហើយប្រើបានយូរបើមានបញ្ហាមើលថែជូនឲ្យតែម្ដងអស់បារម្ភទៀតហើយសម្រាប់អតិជនមាញ់តិចបាទនេះគឺលេខរៀងទី101បាទផ្ដល់ជូនតែ47ដុល្លារទេបាទ47ដុល្លារគូអភិសេកមានទេខាងមុខបាទបង្ហាញខាងមុខផងមកខាងមុខមកណាបាទនេះគឺខាងមុខបងតម្លៃលក់ឲ្យត្រឹមតែ48ដុល្លារទេបាទ101បាទបងខាងមុខបាទអរគុណច្រើន iPhone S7 តម្លៃតែ97ដុល្លារទេ Android IG មាន490ដុល្លារបាទពណ៌ខ្មៅនឹងសម្រាប់បងយកកញ្ចប់ស្អាត510ដុល្លារមានការធានាជូននឹងបងយកពណ៌គេហៅថាពណ៌គុជបាទ520នឹងបងចង់បានពណ៌ Gold លើ10ដុល្លារបន្ថែម503អញ្ចឹងពណ៌គុជខុសតែបាទ30ដុល្លារអូបាទសារិនមកសៀដល់50គ្រាប់លួចហើយថ្ងៃអាទិត្យទៅយកកាដូអូខេ
អអាអូនអតិជនចាស់ដែរមកយកមកអូនសែ50គ្រប់ដូចអត់មានឃើញអ្នកអត់ឡើងវិយូអញ្ចឹងអូនណាអត់មានឡើងវិយូហើយមានឡើង2ឡើង5មួយថ្ងៃហើយបាទ101លក់ឲ្យតែ48ដុល្លារទេបងបាទ48ដុល្លារមក note 5អត់មានទេបងសម្លាញ់អើយបាទតទៀត S7 97ដុល្លារ note 5អត់មានទេបងសម្លាញ់បាទទៅទៀតបងទៅទៀត102បាទអូឡើងចុះ3វិញឥឡូវបាទ102គឺពេល9ឡាយបាទពេល9ឡាយនេះគឺខ្ញុំមានមួយគ្រឿងមកលក់ជូនតម្លៃពិសេសតែម្ដងបាទតែមួយនេះស្អាតមកណាស្អាតក្រេត A បាទអញ្ចឹងខ្ញុំមិនបាច់តែសេលេខរៀងទេពីព្រោះវាមានមួយគ្រឿង11 Pro Magazine 64បាទ1250 55ដុល្លារតាមខាងឆេងខុសត្រូវតិចតួចបងណាបងមកដល់កន្លែង1250និង55អាស្រ័យលើពេលអាស្រ័យលើស្តុកមានអត់បងមកខ្ញុំឡាយឥឡូវហើយបងមកទិញស្អែកខាងឆេងស្អែកឡើង5រៀល10រៀលអានឹងខុសត្រូវតិចតួចអធិស្ឋានបានបើបងចង់អូដឺឥឡូវបងតរៈតំណងក្រុមការងារឥឡូវដើម្បីក្នុងការងារកក់ទុកជូនសម្រាប់បងដែលត្រូវការស្អែកឬក៏ខាងស្អែកអានឹងពេលវេលាតម្លៃគឺវាខុសគ្នាបន្តិចបន្តួចវាអាចចែកដំទិញទៅវាថោកជាងមុនហើយក៏អាចលើសមុនប៉ុន្តែចន្លោះវាមិនលើសពី10ទៅ15ដុល្លារទេណូអូននេះអូយយកគាត់190បាទបាទនោះយកលុយគាត់មានលុយទេអូខេអូខេបាទអរគុណចាស់ហើយនឹង iPhone 8លក់ឲ្យតែ320ដុល្លារ350អូឡើងវិយូរបស់គេហើយបាទអរគុណអញ្ជើញមកយករង្វាន់បាទខ្ញុំលក់តែ48ដុល្លារទេបងប៉ុន្តែក្រេត A បងP9 line នេះថ្មីតែម្ដងបាទ P9 line បាទចាំមើល view ឡើងក្រុមខ្ញុំខ្ចាណាស់ហើយអូអរគុណច្រើនពើមាសបាទ F9 plus 340ខ្ញុំយកមួយហ่ะថ្លៃម៉េច F9 plus 340 F9 note 9នេះបងសេហ្នឹង F9 plus ខ្ញុំលក់តែ290ដុល្លារទេនឹងបងចង់បាន295សំទោបងចង់បានតែឥឡូវអត់មានស្អាតទេខ្ញុំមានតែ255 64Gបាទហើយនឹង S10 plus 470បងសុំមើល note 9ចាំបន្តិច note 9ខ្ញុំខ្វះទេបង note 9គឺមានតម្លៃល្អជូនបាទ P9 អញយក P9 P9 line នេះបូសាបាទអូបើមាសអរគុណចាននៅដូចនៅខាងនេះដូចធ្លាប់ស្គាល់គេហៅអីចាន់ចៅទៅដឹងបាទបងមាន Samsung អត់មានបង note 8 120កាច់យកលក់នៅបង120ហ្នឹងអើយអញថ្ងៃមួយគេតែសួរហ្នឹងមែនទេគឺ125តម្លៃហ្នឹងមិនមែន Note 8ទេបងអាខោបញ្ជាក់ក្នុងការ Live ហើយគឺ A8 2018ប៉ុន្តែខ្ញុំជាប់មកថា Note 8 A8 18 125បាទតម្លៃវាគឺ235និង220បាទបញ្ជាក់ជូនទៅហើយសៀ26គ្រប់មិនទាន់បានរង្វាន់ទេបងអើយសៀ16គ្រប់ក៏មិនទាន់បានរង្វាន់ដែរបងសៀឲ្យបាន40គ្រប់បងបានចានស្រាក់មួយដ៏ស្អាតស្អាតនេះមួយបាទក៏ប៉ុន្តែអ្នកសៀ20ជាងនិង16ក៏បានកដោអនុស្សាវរីយ៍ដែរតែចាំមកសិនបាទចាំមកហាងសិនណាបញ្ជាក់ជូនបាទសាមចាំមកហាងសិនបងអរគុណច្រើនបាទ11 Pro Max បាទ Green 64បាទ1250និង1255អាស្រ័យទៅលើបាទពេលវេលារបស់បងទិញប៉ុន្តែមិនជាខុសគ្នាប្រហែលទេបងមិនស្រួលថោកជាងនឹងទៀតនៅសល់1240ទៅមកយើងស្អែកយើងអត់ដឹងទេអញ្ចឹង
ចំពោះផលិតផលមួយនេះអាជាស័យណាគឺតម្លៃវាសឹងតែបាទឡើងចុះដូចមាសហើយនឹងហាងឆេងលុយអញ្ចឹងអាជាស្រ័យពាក់ព័ន្ធនឹងលុយចិនឬលុយហុងកុងខ្ញុំមិនយល់ទេក៏ប៉ុន្តែហាងឆេងគេបាញ់ឲ្យរាល់ថ្ងៃអញ្ចឹងបងប្អូនឲ្យចង់បានប្រភេទ11 Pro Macarin នេះអាចសាកសួរបាននៅពេលបងប្អូនមានចំណាប់អារម្មណ៍បាទតម្លៃគឺឥឡូវខ្ញុំនិយាយពេល Line នេះគឺ1250និង55បាទអរគុណច្រើនបងអឺ7 Plus 256 iPhone 7 175 190បាទស្អាត Full Set 256 7 Plus មានតែ 128 Gold 360 370បងបងមានអូតូទឹកអត់អូបងសុំទៅខាងនោះខាងនោះខាងនោះបងខ្ញុំជាប់ Line បងអធិស្ឋានបាទអញ្ចឹងSamsung អូទឹកអីនេះបងអើយនឹងណាយនេះបាទខ្ញុំស្មានតែ Note 8បាទអូអរគុណចាស់ណាស់បាទបាទត្រូវដាក់ខ្យល់អូនេះតដល់វាសារអីគេអា405ចុងមកបាទអរគុណចាស់បងអឺ Note 8បងបាទ Note 8 125ដុល្លារអឺ Note Note 10 Plus បង500ជាងដុល្លារបងពេលខ្លះធ្វើឲ្យជាចាប់អារម្មណ៍លេងហ្នឹងទៅបាទF9 លោកឲ្យតែ210ដុល្លារទេបងបងខ្ញុំជា fan លោកឯងតាំងពីលោកឯងហ្នឹងនៅអឺក្រម្លេះចុយមកខ្ញុំឥឡូវលោកឯងតាំងពីលក់នៅទូទំពុងរហូតដល់ស៊ីធីម៉ោបាទអរគុណច្រើនស្គាល់គាត់ហើយបាទម៉ួយទេបាទអរគុណច្រើន iPhone 7 iPhone 6 Plus health stock មានបងលោកឲ្យតែ125 135ដុល្លារទេបាទអញ្ចឹងបន្ទាប់ពី100នេះឲ្យគេយកចូល100ដូចវាគ្មានអវ៉ានីឡាជូនទៀតណាមកចូល102បាទ102នេះគឺប្រភេទគេហៅថា V10 បងអា V10 នេះខ្ញុំមកតែមាន2គ្រឿងមកផ្ដល់ជូនមកតម្លៃល្អជូន V10 នេះបាទមានពណ៌ខៀវហើយនិងពណ៌សក៏ប៉ុន្តែអវ៉ានីស្អាតទេបងណាបាទមានតែ2គ្រឿងផ្ដល់ជូនទេសម្រាប់បងប្អូនមក110បាទខ្ញុំសៀចុះនៅខេត្តបានរង្វាន់អត់អីទេបងសម្រាប់បងនៅខេត្តគឺបងសេះឲ្យហើយទៅនៅពេលបងជិះទូរស័ព្ទនៅម៉ាញេទិកក្រុមការងារនឹងរៀបចំហើយ check ឈ្មោះបងនៅក្នុងក្រុមបើសិនជាមានសេះមែនគឺថែមជូនកដោផ្សេងផ្សេងឲ្យតែម្ដងបាទស៊ីសងលើបងទិញ Moderna អញ្ចឹងបងណាបាទ V10 អានេះគាត់ធ្វើ promotion ជូនបងនៅភ្នំពេញនិងបងនៅខេត្តទេបាទបើសិនជាត្រូវការ complete តំណតំណងម៉ាញេទិកបាទលោកមើលផងបាទអរគុណច្រើនបាទហើយនឹងអា Note 10អត់មានទេបង Note 10 Plus អត់បានទេបងអើយ Note 10 512G Note 500ដុល្លារអត់ទេបងហើយនឹងអា Note 8លក់ឲ្យតែ220 235 Vivo មានទេ7 190ហើយនឹង200 190ដុល្លារស្អាតតែម្ដងនឹង170ដុល្លារក្នុងការដេញថ្លៃបាទសម្រាប់បងធ្វើការតម្លៃ7 Plus មាន295 320បាទចង់ឲ្យប៉ាមួយដែរតែតម្លៃមកមកអត់អីទេបងអញ្ជើញមកមើលហាងផ្ទាល់ល្អបងនៅខេត្តទួយតំណតំណងផងអើជីជីសិចពណ៌សមានបងប្រុសណាបងត្រូវការកញ្ចប់បានតែ85ដុល្លារទេមានការធានាជូនបងត្រឹមទៅបងប្អូនអាចមើលវីដេអូនៅខាងក្រោមបានតម្លៃគឺខ្ញុំបញ្ជាក់ពីការ live នឹងហើយបងហើយអញ្ចឹងអាចតំណតំណងខាងការងារបាននេះអូមើលវ៉ាន់ណាត្រូវដឹករៀបចំអូមកហើយកុំអង្គុយលេងបាទអញ្ចឹងបន្ទាប់ពី119ដុល្លារបង F8 Plus បាទលក់ឲ្យ Nova CE ក៏មានដែរប្រចាំបន្តិចបងបន្តទៅណានឹង104 V10 សិនណា102បាទលេខរៀងទី102បាទលក់ឲ្យបងតា55ដុល្លារទេបងបាទ55 10 Pro 11 Pro Max មានតម្លៃ1200 1235និង1255
អាស្រ័យលើពណ៌បងបាទបងបើសាអាចជួយបញ្ជាក់ពណ៌បន្តិចគឺខ្ញុំបញ្ជាក់តម្លៃឲ្យបងប្អូនច្បាស់តែម្ដងបាទចំពោះពណ៌ហ្នឹងណាអញ្ចឹងរឿងតម្លៃអធិស្ស័យមិនអាចប្រាប់ fix បានទេ XMX Gold បើបងយក850បាទខ្ញុំមានសិត A ទៀតដាក់ SIM 2បាទមានប្រអប់តែម្ដងគ្រឿង original បាទមកពីគេគាត់ថាមកទឹកបាទគឺសិត A នេះគឺលក់900ដុល្លារជូនមក102លក់ឲ្យតែ55ដុល្លារទេអ៊ំឆែកមើលអស់នៅនឹងមានអីខ្លះខ្លះព្រោះវ៉ាន់ទៅដឹកអីគេច្រើនអ៊ំម៉ៃមើលមើលបាទមើលស្របស្រួលមើលនេះអូឆែកមើលក្នុងកេះឲ្យគាត់បាទទៅឲ្យបងបាទអរគុណចាស់នៅ9ក្រុមហ៊ុនខ្ញុំមានអីកូរ៉េទេមានវ៉ាន់ទៅមកមានស្អីអាយអត់ទេមកនេះបាទ Note 9 11 Pro Max អរគុណច្រើនបងនេះអូបាត់ទ្វារមកបាទ Note 9កូរ៉េបងតម្លៃលក់ឲ្យបងពិសេសតែម្ដងបាទអូបងប្រុសក៏ជួយយកមួយនៅទំនប់កប់ស្រូវវ៉ាមកចាស់អញអូស្គាល់បាទចាំរូតស្គាល់ហើយបាទថ្ងៃមុនមកទិញ X ដែរតែអត់មានអធិស្ស្រ័យបងSaven 128G បាទដូរយក Note 8 512G ថែមប៉ុន្មានអើបងប្រុសអើយអាចយក Saven ផ្លើសបងយកមកមើលនៅហាងបងប្អូនបន្តិចដើម្បីបងប្អូនឆែកជូនហើយនឹងផ្ដល់តម្លៃជូនមកណាបាទផ្ដល់តម្លៃជូនហើយនោះអានឹងមិញឲ្យណាពេល9 line ឃើញនៅបាទលើកទី2ហើយបងសម្រាប់បងដែលចង់បានប្រភេទ model មួយនេះគឺតម្លៃល្អ 5S អត់មានទេ102មិញហ្នឹងគឺ V10 បងលក់ដែរបាទធូរថ្លៃទេមិញលក់ឲ្យតែដូចជា55ដុល្លារទេបាទអញ្ចឹងចំពោះមួយទៀតគឺ G4 បង G4 នេះតម្លៃល្អប៉ុន្តែខ្ញុំមិនបានដាក់តម្លៃជូនទេខ្ញុំដោយសារម្ដាមណាំខ្ញុំខ្ជិលបាទខ្ញុំដាក់ G4 អញ្ចឹងហ្មងបាទ G4 ហើយនឹងតម្លៃលក់ឲ្យតែបាទ49ដុល្លារទេបាទ G4 នេះធូរថ្លៃតែម្ដងបងណាត្រូវការ G4 បាទដាក់លេខ49ដុល្លារទេ SX 80ដុល្លារបងបាទ SX នេះអូតម្លាក់ Wi-Fi តិចណាកណ្ដាច់ជាមួយនឹង magnetic ណាអូនបានវាអត់នេះបងចឹងម៉ាញ់តិចកុងទ័រវាធ្វើឲ្យ slow flow មើលកើតម៉ាញ់តិចទេតែធម្មតាអត់ទេគេណាចូលគេណាចឹងវាដាបាទតោះបងបញ្ញាំបន្តិចបងណា Facebook ខ្ញុំវាប្លុក share បាត់ហើយ share ច្រើនពេកបាទ49ដុល្លារទេបងបាទ49ដុល្លារបងណាត្រូវការ model លេខ G4 នេះបាទ Oppo A7 អត់មានទេបាទសួស្ដីបង 5S ក៏មានតម្លៃល្អដែរបងចង់បានអឺ line internet ដាច់បាទហ៎អឺដកធម្មតាដើមនេះយកយ៉ាងច្រឡំបោះបងបងនៅខាងក្រោមទៅយកទៅចាំបងរៀបចំតាមក្រោយបាទអរគុណច្រើន line ឲ្យដកដោយពីនោះចាញ់ឲ្យដកដោយ internet ណាខាងលើ internet លេងណាបាទតោះឥឡូវទៅទៀតបងអធិស្ឋានបាទអញ្ចឹងលេខលៀងទី G4 មានគេយកបាត់ទៅហើយ49នេះអូបាទអរគុណច្រើនបងសួស្ដីណែដែនសុកF8 plus ពណ៌ខ្មៅអត់មានទេបង Mate 20 Pro Mate 20ក៏អត់មានដែរនេះ GC screen មកណា GC screen អញ្ចឹងខ្ញុំអត់ដាក់តម្លៃទេខ្ញុំបិទកណ្ដាស់លើនឹងតែម្ដងបាទដោយសារវាមានតិចពេកបាទរយៈនេះរត់ដល់ one line គឺអត់មានទេអីគេថើហើយលេខទូរស័ព្ទ097កោះបាទហើយនឹង11 Pro Max 256បង Green បាទ11 Pro Max Green បង1410បងណា1410សម្រាប់បងជើញដល់កន្លែងបងជួយសេរីបន្តិចជូនទៀតបាទតិចជូនទៀត X ពណ៌ស64អើយបងអើយ X ពណ៌សរៀងខ្សត់បន្តិចបាទរៀងខ្សត់បន្តិចបងអើយសុំទោសផងបាទអញ្ចឹង GC screen នេះគឺ 3G បងអា 3G32 បាទតម្លៃតែ $38 ទេក៏ប៉ុន្តែស្អាតបងបាទស្អាត
បងអាមាន live ពេលយប់អត់បងប្រាប់ម៉ោងផងម៉ោង9អូនអើយបាទរយៈនេះដោយសារអត់មានអ្នកជួយកត់អាមួយនោះវាទៅរកប្រពន្ធវាបាត់ហើយ2ថ្ងៃទេបានវាមកអញ្ចឹងអធិស្ឋានគ្នាក៏ត្រូវការជួបប្រពន្ធគ្នាដែរមក2ខែហើយខានជួបប្រពន្ធអញ្ចឹងគេទៅលេងប្រពន្ធ2ថ្ងៃមកវិញលើហើយវាទៅដាក់មួយសិនសុំទោសនិយាយលេងទេបាទលើកទី2បង Nova 3E ចាំបន្តិចបន្តពីនឹងមក Nova 3E ឲ្យបងបាទ100អឺអត់មាន100ទេបងដាក់ថា38លេខទូរស័ព្ទខ្ញុំយល់ហើយណាបងណាបាទអរគុណច្រើនអឺបង iPhone 7មានអត់ហើយបាទ GC អូខេបាទអរគុណច្រើនបងអីយ៉ាក្ដុំឆាបចង់បែកបងប្រុសមួយហ្នឹងក៏គាត់ទិញច្រើនណាស់ឥឡូវខ្ញុំហែក Nova 3E មើលទៅទ្រាំមិនបានទេបាទម៉ូយគាត់សួរពេកទៅហើយបាទថ្ងៃនេះអ្នកមើលក៏មិនខកបំណងដែរបងអើយបាទអ្នកមើលមិនខកបំណងបងណាGC គេយកមុនហើយបងសំឡាញ់បាទ GC គេយកមុនហើយបាទ XS Max 256 256បើបងយកដូចជាមានមកតែតម្លៃរៀងថ្លៃបន្តិចបាទ256ដូចជា900ដុល្លារឯណោះ800ជាង7900បងអេសំទោសខ្ញុំមិនដឹងទេនេះខ្ញុំអត់មានផងខ្ជិលនិយាយខុសលើបាទខ្ញុំមានខ្មៅបងខ្មៅ800ជាងបងបាយកាន់ goal មិនដឹងប្រមាណទេប្រហែលលើសបន្តិចបន្តួចព្រោះឥឡូវហាងឆេងដូចជាសពេច7ណាអា Mac ហ្នឹងនិយាយទៅខ្លាចខុសបងណាបាទអញ្ចឹងNova 3E បាទ Nova 3E ខ្ញុំមាន6គ្រឿងណានៅលើដៃខ្ញុំនេះគឺមានពណ៌ខៀវដល់តែ2ហើយនិងពណ៌ខ្មៅ1បាទចំពោះពណ៌មួយណាដែលបងប្អូនស្រឡាញ់គឺតម្លៃដូចគ្នាបាទចំពោះ model នេះគឺតម្លៃល្អតែម្ដង RAM 4G 32G កាមេរ៉ាខាងក្រោយបាទដល់តែ2គ្រាប់នឹងមានការធានាជូនត្រឹមទៅសម្រាប់បងប្អូនដែលត្រូវការបាទគេហៅថា Nova 3E 31នេះថោកមែនទែនអាចច្រឡំថោកមែនទែនធូរថ្លៃមែនទែនបាទអញ្ចឹងបងប្អូនណាសែច្រើនជូនកាដូភ្លាមភ្លាមតែម្ដងបាទគឺមិនបាច់ជៀវក៏បានដែរឲ្យតែបាន40គ្រាប់40 public គឺជូនបាទសម្រាប់បងប្អូនដែលសែប្រយ័ត្នឆ្លាច្រើនដងវិញវាប្រឡាក់បាទប្រឡាក់លេងឲ្យសែបងប្អូនសែឲ្យបាន3សិនបន្ទាប់មកចាំតិចទៀតចាំសែទៀតបាទសែ3ឯងសែ10សែ10អីសែ5ដល់10សែ5ដល់10អីចាប់ដើមសែ20គឺគ្រប់40មកយករង្វាន់តែម្ដងបាទភ្លៀងហើយបិទសិនទៅផ្ទះឡើយអូខេលើកទី2បងមកលើកទី2បាទបងបងអាដាមអត់ឃើញមកជួយជីវទូរស័ព្ទសោះហើយសែយករង្វាន់គេបងសែបាន40គ្រប់បាទមកចោះតម្លៃជូនក៏បានអាចយករង្វាន់ជាទីគាប់ចិត្តបាទគឺចានស្រាក់ដែលប្រម៉ូសិននេះមិនទាន់អស់នៅឡើយទេនៅស្តុកច្រើនណាស់បាទទៅហើយបង iPhone 7 Plus ពណ៌ខ្មៅពណ៌ក្រហមរួចហើយតែខ្ញុំថែមកាដូអ្វីឲ្យអត់បងហើយបងដាក់លុយរួចហើយអញក្រុមឆែបនឹងមួយណាមួយណីនេះខ្ញុំបាទអីចាំមើលឲ្យក្រុមការងារចូលជូនបាន V30 នៅស្អាតដូចយក Note FE អើយគេប្លន់ហើយបងអើយបាទអញ្ចឹងចាប់បន្តិចបងណា Note FE ក៏មានដែរបងចំពោះ V30 បងបញ្ជាក់ជូនបន្តិចបងប្រើ V30 ទៅល្អជាង Note FE ក្រែងវាម៉ាស៊ីនមិនសូវជាល្អថ្មមិនសូវជាកាន់សម្រាប់កាន់ V30 នេះគឺតម្លៃនៅនឹងល្អណាស់កុំតន់អាចង់ដូរ V40 ក៏មិនប្រកបតាមថ្មល្អដូច V30 ដែរបងប្អូនអាចកレមើល G7 បានបើសិននេះបងមានថាវិការក្រោមតម្លៃតម្លៃប្រហែល Note FE នេះជាការ recommend បងមិនតិចទេក៏ប៉ុន្តែ G7 គឺមិនតន់មាន stock ស្រួលបួរទេចាំពេលមានមិនតិចនឹងប្រាប់
បាទអរគុណចានបងបាទខ្ញុំនឹងទៅឥឡូវហើយបាទអរគុណចានមកដល់ជួយមកលេង Nova CE នេះអូខេអូខេបាទបានរង្វាន់មកឲ្យតែសៀគឺបានហើយបាទតម្លៃល្អបងអីយ៉ាតន់ដល់តម្លៃល្អតន់ទៅសេតម្លៃបងបាទ103អើយចង់វល់នេះបាទ Nova 3 E 4G 32នៅលេខរៀងទី103បងប្រុសណាបាទ103តម្លៃតានាជូនបាទ103នេះលក់ឲ្យតែ100បាទ125ដុល្លារមើលវាមិនខ្មិចបាទ125ដុល្លារបាទជម្រាបសួរលោកបងមានកាយដែរបាទលោកបងត្រូវការជិវទូរស័ព្ទអីដែរ V50 មានបងអាតម្លៃ350ដុល្លារបាទនិង Samsung S8 អត់មានទេមានតែ S80 ដុល្លារបងប្រុសបាទហើយនឹង 64G កាកាសួរចេះកាកាបាទ Note 9មាន360ដុល្លារបងមាននឹងស្ទើរបន្តិចទេសម្រាប់បងយកស្អាត375ដុល្លារបាទសម្រាប់បងយកកញ្ចប់ឆ្នាំងសាក់កាសស្រោម skin តានាជូន2ខែបាទលើបញ្ហាម៉ាស៊ីនរយៈពេល1ខែនឹងការថែទាំដោយមិនគិតថ្លៃមានបញ្ហាឆេកជូនឲ្យដោយមិនគិតថ្លៃទេលក់ឲ្យតែ300បាទ395ដុល្លារសម្រាប់ជម្រាបជូនបងបាទអញ្ចឹងតែម្ដង A517 65ដុល្លារបងបាទខ្ញុំទិញម្ដងហើយទូរស័ព្ទ Huawei បាទអរគុណបងកាកាហេងបាទអរគុណលោកបងអធិស្ឋានបាទអានឈ្មោះខុសបាទផ្នែក3តម្លៃប្រមាណអញ1235និង1250និង55ដុល្លារសម្រាប់256បាទមានពណ៌ Goldបាទតម្លៃ1300ជាងដល់1410បាទទៅហើយបងមកលេខតម្លៃពិសេសបាទមានអេក្រង់ Note 8ទេអត់មានទេបងសម្លាញ់ A718 អត់មានទេមានតែ J4 2018បាទ Nova C បងណាធ្វើការតម្លាលេខបងបាទហើយនឹង A517 មានបង65ដុល្លារដាក់លេខមកមិនបាច់ដាក់ដេញថ្លៃទេបាទទៅហើយ Nova C បងណាត្រូវការដាក់លេខមកបាទលក់ឲ្យធូរថ្លៃទេតែ125គេតំទិញផឹកមិញដូចជា130ដុល្លារណាបងនៅព្រៃភ្នៅបើបងមើល live ហើយកុំខឹងបងអូនណានេះគឺជា promotion សម្រាប់ថ្ងៃនេះដោយសារថ្ងៃនេះគឺមាន Nova C ចូលហើយណាមួយបងអូនខាន live 2ថ្ងៃហើយបាទអញ្ចឹងកុំឲ្យម៉ួយគាត់ជូរមាត់តោះទៅទៀតសម្រាប់ V50 បងជំរាបបងឲ្យ V50 350បង350 120បានអត់អត់បានទេអត់ចំណាញ់ទេបងប្រុសបាទអញ្ចឹងសម្រាប់បងដែលត្រូវការគឺទម្លាក់លេខមកបងនេះគឺប្រភេទបាទ V G5 មានពណ៌ Gold 3 Kill ប្រាក់1ខ្មៅ1បងណា G5 នេះមាញ់តែបច្ចៈជូនថែស្អាតតែម្ដងមក G5 ក៏ប៉ុន្តែតម្លៃវាក៏រៀងគួសមដែរបងណា G5 សម្រាប់បងដែលត្រូវការបងអរគុណច្រើនបាទយូរហើយមិនដែលខមកតាក់ទងសោះបាទបងខ្ញុំយក S7A សូមអធិស្ឋានបងអើយ S7A គឺមិនដែលមាន stock ទេដោយសារប្រភេទ model series នេះចង់ដាច់ពូទៅហើយ S7 និង S7A សឹងតែមិនមានចំពោះ S8 និង S8 Plus អាចនៅមាន stock ខ្លះក៏ប៉ុន្តែក៏ខ្សត់ដែរសម្រាប់បងដែលចង់បានគេហៅថា S9 Plus ហ្នឹងក៏នៅមានរៀងតិចតិចដែរមិនទាន់មានច្រើនទេនឹងបងចង់បាន S9 Plus នោះអូនយកលុយកាត់តិចបើកវាបាទទៅហើយបងណា11 Pro Max មានបងអញ្ជើញមកមើលក៏បានដែរបង1350ដុល្លារទេមានលក់អត់តម្លៃ11អូសំទោសបង11អត់លក់ទេតែថា11វាមិនអត់លក់ទេហាងឆេងវាពិបាកមានតម្រូវការបន្តិច
ចឹងបងប្អូនអត់យកមកទេហើយនឹង 128G ពណ៌ខ្មៅបងប្អូនមានមួយគ្រឿងបានតម្លៃល្អណាគេណាគេអូខេបាទគាត់សួរអនឡាញរហូតដល់240បានទេ F9 Plus បងសំទោសណាបងណាបាទសម្បកបងមានសម្បកអត់អូ A517 ដូចជាអត់មានទេបងបើមាន10ដុល្លារបងណាអាចសាក់សួរដល់កន្លែងបាន Note 8 SIM 2 235 250បាននឹងប្រភេទ6S អត់មានទេមាន 16G បង115ដុល្លារហើយនឹង102ខ្មៅអត់ដែរមានខ្មៅទេបងណាមានតែពណ៌ខៀវហើយនឹងពណ៌សហើយនឹងពណ៌ Gold ចំពោះពណ៌ខ្មៅគឺគេដូរសម្បកទេ GV10 ហ្នឹងគឺពណ៌ខ្មៅគឺអត់មានទេអធិស្ឋានបាទលើកទី2ហាងនៅ City Mall អាងទឹកអូឡ িম ពិកស្អាត GV5បាទវល់តែនិយាយច្រើនឥឡូវបងប្អូនគាត់ចាញ់ខ្លះហើយបាទនេះគឺ G5 បងអា G5 លក់ឲ្យធូរថ្លៃ GY ថ្ងៃនេះខ្ញុំមានតម្លៃល្អជូនសម្រាប់បងប្អូនដែលត្រូវការបាទ58ដុល្លារបាទ model នេះដោយសារវារៀង scratch បន្តិចចង់ឲ្យថាវារៀងអត់ស្អីចំណាញ់ទេបាទអធិស្ឋានបងអញ្ចឹង104បាទ104បាទ104នេះខ្ញុំបញ្ជាក់ជូន 4G 32G4G 32G ពូខ្ញុំបាយហើយនៅចំក្រុមឆាបសួរអញ្ចឹងតន់បានបាយបងអើយ iPhone 8 320 XS Max XS Max មាន2តម្លៃបងមាន800ជាងមក850បាទអរគុណច្រើនបង S7H ពណ៌មាសក្រុមហ៊ុន SIM2 បាយកញ្ចក់ក្រោយបន្តិច115ណោប៉ាម៉ាក់បញ្ញាគាត់លក់ត្រូវការអ្នកណាត្រូវការតាក់ទងគាត់ដាក់លេខទូរស័ព្ទមួយផងបាទលើកទី2បងអាលើកទី2បាទចំពោះ104មកអាចដាក់លេខបាន GG5 នេះលក់តែបាទតម្លៃត្រឹមតែ104នេះត្រឹមតែ58ដុល្លារទេបងប្អូនអាចត្រូវការតំណែង A8 បាទមាន2018អូយ A8 មាន16អប6ក៏ចង់អស់ទៀតមានតែ18បាទអប8 125 135ស្អាតនិង16ឥឡូវមានតែតិចតិចទេ85ដុល្លារញ៉ាំអូនបងញ៉ាំញ៉ាំអីកាត់បាទលើកទី2នេះលេខគាត់48នេះណាច័ន្ទចៅសេច័ន្ទចៅបងយល់បាទ F8 អត់មានទេ X64 ក៏អត់ដែរបងអានេះអត់មានអ្នកត្រូវការទេឲ្យ50អើយប្រអងឲ្យបងបាទទៅឲ្យបងលក់ឲ្យធូរថ្លៃទេតែបាទតម្លៃត្រឹមតែគេហៅថា58ដុល្លារទេចំណេញតែ3ដុល្លារទេបងផលិតផលស្អាតបងណាបាទផលិតផលស្អាតមិនមែនផលិតផលភ្ញៀវគាត់ប្រើឲ្យទេ iPhone 8សុំតោះបងអើយអត់បានយកឲ្យមើលទេដោយសារខាងប្អូននៅខាងក្រោយខ្នងប្អូននេះគឺពិបាកយកបន្តិចចាំមើលទៅនេះបន្តិចយកឲ្យមើលបាទ Note 8 SIM 2បាទក៏មានតម្លៃដែរ235 250បាទបន្ទាប់ពីនឹងមកខ្ញុំមានប្រមាណតម្លៃនេះផ្ដល់ជូនបាទគឺមាន4ពណ៌សម្រាប់បងប្អូនដែលត្រូវការ LG គេហៅថា LG G6 បាទខ្ញុំបានផ្ដល់កាដូ4មកជូនបងប្អូនសាមសុំមើល53អត់មានទេ53អត់មានទេបងមានតែ55 58បងច្រឡំហើយបាទអាហ្នឹង58ខ្ញុំចង់ឲ្យថាខ្ញុំទិញមក55ហើយចំណាញ់3រៀលទេ G5 បងត្រូវការបងទីដាក់លេខបង Note 9តម្លៃ F9 Plus 252ឥឡូវសល់តែ255ទេបងបាទ255និង270មិនគេឲ្យ240អត់លក់ទេបាទ S10 Plus ខ្ញុំS10 Plus អត់មានទេបងមាន470មាន S10 5G 409ពណ៌ខ្មៅនិង400
បាទ400 510ដុល្លារ full set ចំពោះពណ៌ខ្មៅយកពណ៌គុជ510និង530ពណ៌ gold ធានាជូនដល់តែ2ខែនោះបាទ F8 អត់មានទេបងអធិស្ឋានអស់ទៅហើយ F8 M8 Plus នៅសល់ M8 Plus មិនដើមពណ៌កាឈូកស្អាតដូចថ្មី225ដុល្លារទេបាទសឹងតែចង់អស់ហើយ Google Pixel អត់មានទេបងបាទនឹង iPhone 7 175 190អញ្ចឹង G6 បងណាខ្ញុំមើល G6 ជូនបន្តិច105បាទ105នេះខ្ញុំដាក់ថា G6 បាទ G6 ខ្ញុំលក់ជូនតម្លៃធូរថ្លៃបងណាបាទហើយនឹងប្រភេទ model នេះនៅលេខរៀងទី105បាទ105តម្លៃពិសេស 4G បាទនឹង 32G ចុះមាន 4G 32និង 4G 64បាទអធិស្ឋានបងរចនាចុងការមិនបានមើលបងដោយសារទី1បងបងអត់នេះបងអត់ដាក់ cipher បាទអញ្ចឹងចុងការ comment បងប្អូនមើលអត់ឃើញទេដោយសារប្អូនមិនមែនមើលក្នុង page ទេគឺប្អូនមើលនៅក្នុងគេហៅថាទូរស័ព្ទអូ F8 Plus ដូរយក Note 8ដូចជាមិនថែមប្រហែលទេបងប្រហែលជា50ដុល្លារទេបងសំខាន់បងយក F8 Plus មកមើលសិនបាទជាការបងកុំភ្លេចបងណាដែលចង់បាននេះកុំភ្លេចដាក់ cipher បាទចូល follow ទៅបងចាក់ cipher ទោះបីបង live page ក៏ស្រួលមើលដែរហើយបានមើលមុនគេទៀតបាទនេះគឺប្រភេទបាទ G6 បាទ G6 នេះខ្ញុំបានផ្ដល់ជូនត្រឹមតែបាទ72ដុល្លារទេហើយ iPhone 9អត់មានទេបង Note 9មានបងតម្លៃល្អហើយនឹង 7 Plus 6 Plus 6 Plus ដូចជា128អត់មានទេថ្ងៃពេលថ្ងៃដូចបងឡាយមែនតើបងគាត់សួរចម្លៃដល់បាទ One Plus City អត់តាន់មានទេបងប្រុសហើយ Note 10ក៏អត់មានដែរ G6 មាន iPhone 9មានមកពីណា iPhone 9មាន iPhone 8អរគុណច្រើនបងបាទហើយនឹងប្រភេទ A8 មានដល់16បាទអប16លក់ឲ្យតែ85ទេ2018លក់ឲ្យធូរថ្លៃបាទ G6 នេះខ្ញុំមាន4គ្រឿងបងប្អូនណាត្រូវការបាទអាចដាក់លេខមកបានតម្លៃល្អតែហ្មងប្រហែលជាអ៊ីនធឺណិតទៅដឹងមើលទៅនេះអូបាទហ្វ្លូបាទលើកទី2ហើយបងអូ G6 យកពណ៌ស105អរគុណចាបាទអត់ទេអត់ទេបាទ V10 យកសអូខេអស់ហើយ V10 អញ្ចឹងបាទនេះនេះអូ2អរគុណបានជាវបងអើយ V10 11 Pro Max Gold 256 256 1380បងបាទដុល1380បាទពណ៌ខ្មៅខុសត្រូវតិចតួចបាទតម្លៃនេះសម្រាប់បងបងណែអញ្ជើញមកជាវកុំភ្លេចខ្ញុំនឹងជួយសេរីជួយនៅ G6 នៅសល់3ទៀតបងរុះរាន់ឡើងប្រញាប់បាទ S10 អត់មានទេចែS9 Plus S9 Plus លោកឲ្យបង255បងនៅសល់តម្លៃ255បាទលើកទី2បងmodel នេះ7 Plus 128អូអ៊ីនធឺណិតយ៉ាងមែនតើនេះអូពីណាគេលេអ៊ីនធឺណិតអញទៀតហើយដល់កអត់ទេនៅក្នុងចោះអត់អីទេបងនេះបាទលើកទី2ហើយបងបាទលើកទី2ហើយបាទលើកទី2នេះអូឲ្យបិទកុំព្យូទ័រនេះហ្មងរួចយូរទៅសារនេះវាបើកច្រើនពេកបាទលើកទី2ហើយបងប្រញាប់បន្តិចអ៊ីនធឺណិតរៀងតាក់តាក់មិននេះបាទ7 Plus បាទផ្ដល់ឲ្យបងត្រឹមតែ200ជំទោស320ដុល្លារស្អាតក្រេត A តែម្ដងនឹង128 370អញ្ចឹងខ្ញុំដាច់ចិត្តទៅហើយណាបងណា105ណាដាក់លេខឲ្យហើយបាទ255 F9 Plus អស់ហើយអញ្ចឹងលើកទី3ហើយនៅសល់តែទឹកសមុទ្រស្រានិងទឹកសមុទ្រជ្រៅបាទ
85បងថ្ងៃមុនទិញតម្លៃបងកុំបារម្ភ85ដុល្លារហ្នឹងມັນជាតម្លៃថ្លៃទេដោយសារតម្លៃបងទិញគឺកញ្ចប់សម្រាប់បងដែលគាត់ទិញ72ដុល្លារនេះតែទូរស័ព្ទទេហើយកញ្ចប់គឺមានការធានាជូន2ខែណោះនឹងកញ្ចប់បាទខ្ញុំបញ្ជាក់ជូនក្រោមវីដេអូខាងក្រោមបងអាចទស្សនាវីដេអូនេះបានប៉ុន្តែដោយសារការ live គឺមានការប្រែប្រួលនិងការអាប់ដេតតម្លៃដោយសារបងប្អូនគាត់ចង់បានតម្លៃល្អអញ្ចឹងខ្ញុំបាននឹងព្យាយាមមករកតម្លៃជូនអញ្ចឹងបើសិននេះបងចូលមើលហើយបាទខន្តីបើទៅពីបងពីសំណាក់បងដែលគាត់ទិញផងមិនជាខុសគ្នាប្រហែលទេបងបាទសំខាន់ឯវ៉ាន់ទៅទទួលបានល្អដូចគ្នាហើយទី2គឺជា promotion ហាងទេណាបងណាបាទលើកទី2ហើយបាទលើកទី2ហើយបងអាចចូលមើលវីដេអូខាងក្រោមខ្ញុំធ្វើ review ហើយហើយអញ្ចឹងអាច check មើលផ្ទាល់តែម្ដងកុំឲ្យថាខាងប្អូនលក់ខុសតម្លៃខុសអីអញ្ចឹងបាទលើកទី3ហើយណាបាទបាទ8 plus មានទេបងអា8 plus អូ8 plus iPhone 8 bulk 430បងបងអឺបងហើយអត់បានមើលទេបងឲ្យជួយម៉ាសាទៀតដោយសារអ៊ីនធឺណិតដែរហើយក៏បងអត់ចុច cipher អីក៏វាអត់បានមើលក្នុង comment នឹងដែរដោយសារបងអូនចូលមើលបាទអញ្ចឹង8លក់ឲ្យបងតា200 320និង350បាទ G7 ខ្មៅមានមកអឺ G6 ខ្មៅ85ដុល្លារបាទមានតែមួយគ្រឿងទេបង85ដុល្លារមានកញ្ចប់មានខាងសាកាសបាទជួយシェアចុះតម្លៃទេបងហេហេបាទអត់អីទេខ្ញុំជួយសម្រួលតម្លៃជូនបន្ថែមបាទអញ្ចឹងខ្ញុំមានលេខរៀងទី106បាទ106នេះខ្ញុំមាន3គ្រឿងគឺ S870 បាទ870នេះគឺពណ៌សបាទពណ៌ស1និងពណ៌ Gold 2បាទអញ្ចឹងអាចជួយមើលផ្ទាល់ A7 2016ក៏មានដែរបងបាទ A7 2016អឺរីម៉ូតអត់មានទេហើយនេះមកគេចូលចិត្តប្រើទូរស័ព្ទចិនម៉េះអើយខ្ញុំស្អប់ទូរស័ព្ទចិនហើយខ្ញុំនិយាយត្រង់ខ្ញុំមិនសូវជាលក់ទេបាទតែ Huawei ហ្នឹងមិនចង់លក់ផងប៉ុន្តែ Huawei វាមកពីកូរ៉េទេបាទពាក្យចានខាងម៉ាញ់តិចលក់តែផលិតផលកូរ៉េទេបាទអាជាស្រ័យបើសិនជាប៉ះពាល់បងប្អូនហើយលក់ទូរស័ព្ទបាទអឺចិនអាខ្ញុំលក់តែទូរស័ព្ទកូរ៉េទេបាទ iPhone ខ្ញុំលក់អាមេរិកតែខ្ញុំលក់តែ second hand ទេថ្មីនេះរៀនលក់តាមគេទេអរគុណចានមកស្អាតណាស់បងអើជីសិចបង Seven 256អត់មានទេបងមានតែ120តែមានម្ដងទេពណ៌ខ្មៅសៀវសបោតា264G បាទតោះ106បាទ106 106នេះគឺប្រភេទ2G បាទ 2G 16G បាទ 2G 16G តម្លៃល្អតែម្ដងS820 បាទ model RG នេះលក់ថោកទេបង38ដុល្លារក៏បន្តែបញ្ជាក់ជូនថាស្អាតបង11 Pro Max មានតម្លៃ1300 1235និង1250និង55ដុល្លារលើពណ៌សម្រាប់អង្គយក256តម្លៃ1308និង1410និង10ដុល្លារបាទអរគុណអាស្រ័យលើពណ៌បាទ X អត់មានទេបងអាជាស្រ័យបងណា Seven 128មានបងតម្លៃលក់ឲ្យតែបងយកពណ៌ខ្មៅតែម្ដងលក់ឲ្យតែ205ទេបាទ11 Pro 256 Max អឺបាទតម្លៃលក់ឲ្យបង1308និង1410ដុល្លារ10និង10ដុល្លារបាទសុំមើលបន្តិចឲ្យយយមើលអាណាអត់ព្រមដាក់មកបាទទីតាំងបងអូននៅសាសំណើប City Mall អាងទឹក Olympic Start បាទជីសិចបងពេលដែលបងសុំមើលបងជួយសរសេរម៉ាក់ពីមុខដោយសារបងអូនអានខមមិនបងហើយនៅពេលដែលអានខមមិនដងទៀតបងអត់ដឹងថាបងអូនបងសួរម៉ូដែលអីទេអញ្ចឹងអាចជាសាយបងដាក់ model នៅខាងមុខហើយខាងប្អូននឹងបញ្ជាក់ថាបើមានឲ្យមើលគឺបង្ហាញជូនបើអត់មានបាទចាំពេលក្រោយ
បាទអរគុណច្រើន Note 5អត់មានទេបង8 plus 8 plus លក់ឲ្យ1430ទេក៏ប៉ុន្តែមានតែពណ៌ខ្មៅនិងពណ៌ red បាទសិតតែពណ៌ C តែម្ដងចំពោះពណ៌ go អត់មានទេដូចអត់ stock ហើយបាទបង line រហូតតែមិនមានលុយទិញមិនអីទេអូនចាំពេលក្រោយអឺចំពោះ GV សាក់ VG សិចដែលមាន 32G គឺ2018បាទចុងឆ្នាំ2017ចូល2018វាអាចខែ7ខែ8ឬក៏ខែ9ពេលខ្លះសម្រាប់បងយកអា 64G បាទវាចេញមុនចេញមុនវាមិនស្អាតវាស្អាតទេរឿងស្ទើរតិចតិចបាទជាពិសេសគឺពណ៌បាទពណ៌ខ្ញុំបង្ហាញបាទនេះពណ៌នេះបាទពណ៌នេះបងបាទពណ៌នេះបាទពណ៌នេះគឺមិនស្អាតវាស្អាតទេបាទអានេះគឺ 64G ហើយប៉ុន្តែ RAM 464ឆ្នាំផលិតវាដូចជា2016ចុងឆ្នាំខុសគ្នាប្រហែលមួយឆ្នាំបងវាមានឆ្នាំថ្មីឆ្នាំចាស់បងអាចជឿមើលបាន S10 សអត់មានទេ iPhone 6S 115G នេះគឺប្រភេទ S820 គេហៅ RGU ដែលមានតម្លៃត្រឹមតែ38ដុល្លារទេមានតែ3ទេបាទលាក់ view ទៅហើយបាទអញ្ចឹង105 106សំទោសបាទអញ្ចឹងចូល107នេះខ្ញុំមានអឺអត់បាក់បានដាក់ទេខ្ញុំមាន Luna 2មួយគ្រឿងបាទខ្ញុំបានដាក់មកដាក់តម្លៃជូនទេណាបងណាខ្ញុំដាក់តម្លៃតែម្ដង Luna 2នេះគឺល្អប្រើមកលក់ធូរថ្លៃឲ្យទេបងលក់តែបាទ50ដុល្លារទេប៉ុន្តែស្អាតតែម្ដង Luna 2បាទ Luna 2នេះនៅថ្មីតែម្ដង50ដុល្លារ G7 អស់ទៅហើយបង X650 ចេះក៏ពិសេសអត់មានទេបាទ Note 9 395អញមកខមកលោអត់បានលើកទេបងតែលេខលីងផ្សេងលីងនេះខ្ញុំជាប់អានខមមិនទៅហើយបាទលើកទី2ហើយ50ដុល្លារបងណាត្រូវការ Nova CE ដាក់លេខបាទនឹង X តោះទៅទៀតអូ my god នេះតិចមែនតែម្ដងអាផលិតផលបាទ Q7 បង Q7 នេះខ្ញុំមាន2គ្រឿងតែបង្ហាញជូនមកមួយគ្រឿងសិនបាទ Q7 តម្លៃល្អសម្រាប់បងចង់បានបាទ Q7 នេះតែ60ដុល្លារទេបងមក60ដុល្លារអីគេ Luna អូខេ Luna 2តោះបាទនេះគឺ Q7 Luna 2បងយកមិនគឺមិនខុសទេថ្មីតែម្ដងថ្មីមកបាទមកដើមដើមនេះក៏មិនតែសិតតែកំពូលទូរស័ព្ទហើយបាទនេះគឺ Q7 60ដុល្លារទេបងណាត្រូវការថ្មីតែម្ដង Red AAA 60ដុល្លារបាទ7 6 plus 1 plus អត់មានទេ Note 8 220-235តែមិនបានបង្ហាញជូនទេដោយសារពិបាកយកមើល RAM 432បាទ Luna 2ហើយនឹង S10 plus Red A បើមាន470ខ្ញុំមាន S10 5G ទេបងP9 plus ក៏អស់ដែរ A818 អត់មានទេបាទអញ្ចឹងទៅលេខរៀងបាទបន្តឥឡូវចូលមួយនេះសិនគឺប្រភេទបាទ Y6 បាទ Y6 នេះគឺស្អាតតែម្ដងបងណាស្អាតតែម្ដង Y6 ខ្ញុំអត់បានសរសេរទេបន្តែខ្ញុំដាក់ Y6 ចឹងហ្មងបាទ35ដុល្លារ Nova 3E អូអរគុណច្រើនមកជួយទិញមកគ្រឿងមក125តម្លៃនេះល្អហើយបាទនេះនេះអូបងអត់ជួយជាវ Nova C1 បាទបាទនេះនៅហាងនៅ City Mall បង Y6 នេះអីចាស់សំទោស Y6 នេះតែ35ដុល្លារទេ Huawei នៅថ្មីតែម្ដង Grade A តានេះតម្លៃជូនមក35បាទនឹង Huawei X ហើយទុកនេះមក
អត់មានបញ្ហាទេបានល្អដែរលក់បានដែរនោះបិញនោះតុកតោអាមួយនោះយល់អត់ទុកនឹងបងទៅយកលក់លក់ទៅដោបិញទៅបាទលើកទី2ដកបិញឲ្យបងមកធ្វើឲ្យធ្វើបាទលើកទី2ឲ្យបង11 Pro Max 64 11អត់មានទេបងសូមអញ្ជើញស្ដាយបងអត់លក់ទេដោយសារនេះបាទនេះគឺវាយសិចលក់បិញមិនដូចទៅនោះបិញណាពណ៌ឲ្យត្រូវអាចយកទៅដាក់ណាពណ៌ឲ្យកម្លាំងតិចក៏ល្អដែរបិញ512បាទវាយសិចឲ្យបងយកអីចេះបងវីបងរៃក៏យកអីគេអូយបងរៃឲ្យដាក់អញ្ចឹងដាច់ខ្យល់អ្នកលក់អើយចាំមើលក៏ខទៅបាទបូឌីនេះអឺនឹងដាក់យកណាយកណាទេខ្ញុំតោះបងរៃយកវាយសិចអូខេនោះអឺវាយសិចបានគេហើយបងអើយវាយសិចធូវាយសិចធូបងណាអូបានចប់បាទវិញយកៀបចាំនោះទូចាក់ដែរបាទវាយសិចធូបងអធិស្ឋានគេមកនិយាយជាមួយឯងកំពុងអឡាយទៅពេលហើយភ្ញៀវគេថាមិនក៏មិនឆ្លើយខមមិនវល់វល់តែមាត់មួយប្រពន្ធមួយនេះ53ដុល្លារ F9 Plus G6 ស្អាតបងយកកញ្ចក់85យកធម្មតា75ដុល្លារ F9 Plus នៅសល់តែ255ទេបាទនេះ53បងស្អាតដូចថ្មីបើសិនជាមិនថ្មីគឺមិនបាច់យកទេអាវាយសិចនេះវាយសិចធូនេះសានាជូនបាទអញ្ចឹងបន្តបន្តបាទលេខបន្តគឺប្រភេទអូចុយមកនេះស្អាតមែនទែនតែម្ដងមកគឺ J4 Plus 2018 RAM 332មកដែរនេះត្មោកាន់3ថ្ងៃ4ថ្ងៃបងមកម៉ួយនៅប្រវត្តហ្នឹងអូបើមាសនៅប្រវត្តនេះ11 Pro Max បង1235 1250ដុល្លារនិង55ដុល្លារតាមពណ៌បងអាចបញ្ជាក់ពណ៌11 Pro Max បញ្ជាក់ពណ៌មកគឺអត់ខុសទេបាទបើសិនជាសួរអញ្ចឹងគឺតម្លៃច្រឡោះហើយបាទមិនមែនមិនតិចចង់លក់ចំណាញ់ចាស់ណាញ់តិចទេក៏ប៉ុន្តែប្រាប់តម្លៃអាពណ៌ថោកបងយកអាពណ៌ថ្លៃបើបាទចឹងមកអាចបញ្ជាក់ពណ៌មកខ្ញុំបញ្ជាក់តម្លៃចំចំតែម្ដងបើអត់បញ្ជាក់ពណ៌គឺប្រាប់តម្លៃច្រឡោះហើយបាទនេះគឺ107មាន2គ្រឿង V10 គេយកអស់បាត់ហើយបងអើយហាជាងមិនគេយកខ្ទេចហើយអឺ107បាទ 3G 32 3G 32 J4 Plus ខ្ញុំដាក់ J415បាទតម្លៃលក់ឲ្យតែ102ដុល្លារទេបងប្រុសអើយពេល9ស្អាតអត់មានទេបងបើមានឆ្លើយខមមិនបងហើយគេយកអស់បានហើយខ្ញុំមានប្រមាណដើមតែគេយកបាត់អស់លីកបាទ256ក្រីនអូសួរចឹងត្រូវមកបាទអឺ125បាទនេះគឺក្រីនបងអានេះគឺក្រីនបងណា11 Pro Max ក្រីនតម្លៃល្អតែម្ដងបាទ256បើបងយកលក់ឲ្យតែ1410ដុល្លារបងមកដល់កន្លែងខ្ញុំបាទចុះបន្ថែមជូនមានឆាងសាក់កាសស្រោមស្គីន400 1010ដុល្លារបាទខ្ញុំបាទបងឆ្លើយខ្ញុំផងអើយដល់កអញបាទបង SN នៅខាងណាចេះបងអើយបងមកពីខាងណាខាងណីអូ8ផ្លើបង8ផ្លើលក់ឲ្យបងធូរទេណាបង8ផ្លើ430ដុល្លារបងយកគ្រឿង set sin 450ដុល្លារធានាជូនបងរយៈពេល1ខែ
ម៉ាអេក្រង់ម៉ាស៊ីនអូជំទោបាទម៉ាស៊ីនផ្សេងផ្សេងអេក្រង់គឺបងឆែកមើលហើយពីព្រោះអានឹងផ្ទៃខាងក្រៅខ្លាចធ្លាក់ម៉ៃឬក៏សកត់លើគឺអត់ធានាជូនទេចំពោះម៉ាស៊ីនសេវាគូសាក់ផ្សេងផ្សេងគឺធានាជូនបងនឹងកាមេរ៉ាក៏ធានាជូនបងដែរបាទអញ្ចឹងកុំឲ្យអាដាច់តែធានាជូនដល់តែមួយខែចំពោះ iPhone មកឆែកលើអេក្រង់ហើយបងណាបាទលេខរៀងទី 107J415 គឺប្រភេទ2018គេហៅថា J4 Plus ដែលមានកម្លាំងថ្មកាន់ដល់តែ3ថ្ងៃឯណោះស៊ីមបោមួយបាទរបស់កូរ៉េបងអាចយកបានអេក្រង់ G5 យកមកមើលសិនឯវ៉ាន់ខ្ញុំបាននៅបានហើយបងពេល9 Line ហ្នឹងបានហើយរៀបចំឲ្យនៅខាងណានេះដូចជាកំពុងសោមឯមើលទៅម្នាក់ហ្នឹងចុះថ្ងៃមុនបងឯងផ្ញើលុយមកតាប៉ុន្តែ097តាបងឯងលេខអ្នកលេខពេលលុយហ្នឹង097ទេមិនមែន095ទេណាអឺមិនមែនលេខបងឯងទេមក017ទេបងเควินបាទដូចជា09ស្រងរៀងច្រឡំចាំមើលសិនចាំនិយាយទៀតបាទទៅហើយបងបាទលើកទី3បាទលើកទី3បាទយក Y62 អញណាយទេបរិយគេយក Y62 Line Alert អើយ G7 អត់មានទេបងអើយបាទណែមកលឿនតិចបង F8 អត់មានទេបងអធិស្ឋានបាទទៅហើយអឺមាញ់តិចមូលហើយមិនលក់អានឹងដំបងនៅសារថ្លៃបាទថ្លៃមែនតើ1600បងអើយខាតច្រើនណាបាទហើយបងយកក្រីននឹងគឺដំបងខុសគ្នាមកសន្លឹកជាងឯណោះការប៉ិតគ្រាន់តែតម្លៃវាការប៉ិតមិនខុសគ្នាប៉ុណ្្នឹងគឺតម្លៃដូចគ្នាទេក៏ប៉ុន្តែគ្រាន់ថាក្រីននឹងគេស៊ីអញ្ចឹងតម្លៃគេមានឱកាសចំណេញគឺគេចំណេញហើយអញ្ចឹងគេបោកមកសន្លឹកលេងអញ្ចឹងទៅហើយដល់បងចូលតាមគេចង់មកក្រីននឹងទៅត្រូវបណ្ដោយចំណេញមកសន្លឹកបាទនេះខ្ញុំនិយាយលេងទេកុំខឹងបាទសម្រាប់មួយទៀតគឺពណ៌ករីននេះហាងឆេងមានពីដំបូងអាចខុសពី50ឬក៏40ដុល្លារទេបាទឬក៏តម្លៃឡើងខ្លាំងគឺត្រឹម70 80ហើយអស់ហើយថ្ងៃដំបូងបាទអ្នកខ្លះលឹតឲ្យដល់100ជាងតិចឯណោះបាទប៉ុន្តែខាងតៃភ័យទោសអានេះគឺការលក់ដូររៀងខ្លួនទេមិនមែនបន្ទោសខាងណាទេខាងម៉ាញ់តិចពេលខ្លះក៏ចំណាញ់ក៏យកដែរបាទគឺអត់មានអណិតម៉ូយអណិតអីទេសំខាន់គឺឱកាសគេចំណាញ់គេចំណាញ់ឲ្យបងអាជាស្រ័យណាវិញនិយាយទៅប៉ះពាល់លើកទី3ហើយបង107បាទលក់ឲ្យបងតែ102ដុល្លារទេបាទបើពូម៉ាក់ខ្ញុំមួយនោះវិញនិយាយពីអូយវាថាលក់អានោះចំណាញ់ចុយម៉ាយចំណាញ់ដល់កហើយយកអា XS Max មកកាត់ចូលវិញយកបោកលិចបោកកាត់មកដើមមកលេងចំណាញ់ដល់200ជើងដុល្លារបងឯងមើលបោកទាំងលក់ផ្សេងផ្សេងចឹងអត់ដឹងថាឃើញហិនធូអើយខ្ញុំមិនលក់ទេដោយសារលទ្ធភាពម៉ាញ់តិចគឺបានតែផលិតផលធូរធូរថ្លៃនេះឯងបាទចឹងបងប្អូនជួយជៀវទៅបាទចំពោះផលិតផលថ្លៃទៅមិនរួចដូចគេទេអញ្ចឹងយើងលក់តាមលទ្ធភាពដែលយើងអាចលក់បានបាទស្តុកមានតែប៉ុណ្្នឹងទេក៏អត់ហ៊ានយកចូលចានដែរពីព្រោះតម្លៃអា11 Pro Max នេះគឺដាក់ភ្លាមគេសឹងតែយកលុយហើយចំពោះយើងមានក្រេឌីតល្អបានតែមួយថ្ងៃយ៉ាងយូរ2ថ្ងៃឯងបាទអញ្ចឹងខាងតៃភ័យទោសបាទបងបងបាទនិយាយប៉ិតអត់លេងសើចទេគឺការប៉ិតណូត8តម្លៃបងហ៎ណែ105ទៅសើចហ៎នំបងបងអូអត់មានណែបាទមានអានឹងយកគេមើលមើលហ៎មកគេ161មាន106โอเคណែបាទគាត់មកជួយជៀវមក106 38មិន36ទេបងមួយទៀតអូ OnePlus អត់មានទេហើយសួរយ៉ាអញពងឡាយងមកអញចរខ្លួនឯងខ្លះនោះសោមកគុំនោះសោ
live ដែរទៅពេលអញ្ចឹងមកសួរអញ្ចឹងអត់អត់ហោបាទតោះតោះបងតោះទៅទៀតអធិស្ឋានអញ្ចឹងបន្តមកទៀតគឺ100បាទខ្ញុំលក់ឲ្យហោកមកនេះខ្ជិលຕົកខ្ជិលអាចគោមកបាទ GC មាន6គ្រឿងបាទខ្ញុំបានមាន GC 6គ្រឿងផ្ដល់ជូនថ្ងៃនេះគឺGC នេះគឺមាន6មានពណ៌ស3ហើយមានពណ៌ខ្មៅ1ហើយនិងពណ៌ហ្គោល1បាទ RAM 332បាទអញ្ចឹងមកណាដាក់លេខតន់មិនតន់មិនដឹងទេដឹងតែមាន6គ្រឿងអ្នកណានៅលើគេបានទៅលើអ្នកហ្នឹងអ្នកអត់បានទេគឺអត់កំខឹងណាបាទលេខរៀងទី108 GC3 ដែលនៅសឹងតែថ្មីទៅហើយបាទយើងអាចនិយាយថានៅក្រិត A តែម្ដងប៉ុន្តែឆ្ងល់ចុះប្រើ5 6ឆ្នាំអត់មកពីគេទុកអត់ប្រើបាទມັນថ្មីអញ្ចឹងអញ្ចឹង108 grade A ទាំងអស់ហ្នឹងណា108តម្លៃលក់ថោកទេបងបាទ108 3ជាងទេចាំអត់មើល3ប្រហែល G7 អត់មានទេបង Note 5 100ដុល្លារ G7 អត់ stock ឲ្យយកមកប្រហែល3គ្រឿងមិនដាច់ផឹងបាទបាទតម្លៃល្អអញ្ចឹង 3G បាទ 3G32 បង 3G32 G3 ណាបាទតម្លៃតែ30បាទ35ដុល្លារទេបងមាន3ពណ៌បាទ35ដុល្លារបាទពណ៌គោនេះស្អាតតែម្ដងហើយ grade A ដូចថ្មីបងណាបាទ35ដុល្លារពណ៌សនេះក៏ស្អាតដែរបងអើពណ៌ខ្មៅនេះក៏ស្អាតដែរតួបាទចំពោះពណ៌សនេះគឺ grade A double A គេហៅថា A+ បាទហើយចំពោះអាពណ៌សនេះមួយវិញក៏វាទៅសេថា A+ ដែរបាទហើយបន្តពីពណ៌នេះមកគឺថេសេថា A+ ទៀតបាទពណ៌នេះសេអសយួតអាខ្ញុំទោះសេអសចិនមិនដឹងអត់ចេះអានសេអសកូរ៉េបាទ35ទេបងណាមាន6គ្រឿង108ដាក់លេខហើយអធិស្ឋានបងដែលដាក់លេខដាក់លុយហ្នឹងសូមដាក់ឲ្យពេញពេញមកកាត់សេវាមាញ់បន្តិចអត់ព្រមទេបាទកាត់សេវាខាងប្អូនអត់ព្រមទេ S7 មាន S7 F9+ មាន128ទេបងមានតែ64បងប្រុសមាន64បងតម្លៃលក់ឲ្យតែ64ណា255ស្ទើរតិចអត់មានស្អាតទេ M9+ អើ GG6 មានពណ៌សអូខេពណ៌សអូខេអូខេ3នាក់ហើយតម្លាក់លេខនៅសល់3គ្រឿងទៀតបាទបងរូតនេះក៏ជួយទិញច្រើនដែរប្រហែលនៅខេតត្រូវមាត់ហើយលើកទី2ហើយនៅសល់3គ្រឿងនេះអូកាត់លេខគេបាទអធិស្ឋានដាក់លុយតម្លៃពេញមកបងណាសេវាខាងបងតម្លៃនេះល្អហើយខាងមាញ់តិចអត់ចំណេញទេតែដកលុយទៅខ្វះរុញលុយទៅវិញហើយបាទរុញលុយទៅវិញហើយរុញលុយទៅឲ្យវិញអត់បើកទេឲ្យបងទៅបើកខ្លួនឯងពីព្រោះអត់ចំណេញទេបាទបើអាចដាក់តាមទ្រូមនីតម្លៃសេវារៀងធូរបន្តិចនឹងវិញមកដុល្លាររៀងច្រើននៅស្អាតថាវិការបាទតាមបងប្អូននៅតាមដាខែគឺក៏មិនសូវមានទេអញ្ចឹងចង់រក30 40ដុល្លារប្រើបានគឺមិនងាយទេបាទអាចតំណែងមាញ់តិចបានតម្លៃល្អដោយសារក្រុមខាងមាញ់តិចគឺតម្លៃហេតុអ្វីបាន promotion ជូនបងប្អូនមុនអំទុកនេះដោយសារខ្ញុំបាទមាន promotion សម្រាប់បងនៅតាមបណ្ដាខេត្តដោយសារបងបងនៅតាមបណ្ដាខេត្តគឺគាត់មានខ្ញុំនិយាយទៅសឹងអត្រកទឹកណែកបានថាគឺអណិតគាត់មាន30 40ដុល្លារគាត់ទៅទិញទូរស័ព្ទដែលប្រើមិនបានបាទអញ្ចឹងខ្ញុំបាទគ្រាន់តែធ្វើ promotion ផ្នែកទូចមួយដល់បងបង35អឺបងគាត់យក35អូខេបាទនៅសល់ម្ដងទៀតបងណាបាទម៉ង3អស់តែម៉ង3នៅសល់ម្ដងទៀតបាទណា
បាទយកពណ៌ខ្មៅទងហុងបាទអញ្ចឹងសូមបងខន្តីអភ័យទោសដោយសារខ្ញុំបាទគ្រាន់តែធ្វើប្រម៉ូសិនឲ្យបងប្អូននៅខេត្តនោះបាទ24ខេត្តនោះឬក៏នៅភ្នំពេញតែជាកម្មករបាទបងបងតែគាត់រត់ម៉ូតូរត់ផាសស្អាប់អ៊ំអ៊ំចាស់ចាស់តែគាត់ប្រើទូរស័ព្ទគាត់មិនស្គាល់អ៊ីនធឺណិតគាត់មិនស្គាល់ Facebook គាត់មិនស្គាល់ YouTube គាត់មិនស្គាល់អីគេTV Facebook អូបាទពេលមានគ្រោះថ្នាក់វាមានភ្លើងឆេះផ្ទះមានព័ត៌មានហនហេតុការណ៍សួរថាគាត់មើលតាមណាបើគាត់ទូរស័ព្ទគាត់លេងអ៊ីនធឺណិតមិនបានលេង Facebook មិនបានហើយឲ្យគាត់ទៅប្រើទូរស័ព្ទ2 300ដុល្លារគាត់ប្រើបានទេគាត់ប្រើមិនបានទេគាត់គ្មានលទ្ធភាពសូមអភ័យទោសមិនមែនខ្ញុំមើលងាយទេបាទក៏ប៉ុន្តែមិនតិចធ្វើនេះគ្រាន់តែផ្ដល់ជូនមួយផ្នែកទូជូនបងប្អូនទេតម្លៃពេលខ្លះលក់ខាត2ដុល្លារឲ្យទៀតទិញ37លក់35ទិញ35លក់35ទិញ34លក់36 37នៃរៀ2រៀលទប់ទល់ថ្លៃទឹកថ្លៃភ្លើងថ្លៃបុគ្គលិកទេសម្រាប់មិនតិចលក់តែទូរស័ព្ទស្រីខ្ពស់ពោះនិងស្រីផ្សេងផ្សេងគឺមានចំណេញក៏ប៉ុន្តែមិនតិចធ្វើនេះគឺផ្ដល់ជូនបងប្អូនដែលតែងតែគាំទ្រនិងជួយជៀវបាទមិនបានទិញថ្ងៃនេះថ្លៃនឹងព្យាយាមថ្ងៃក្រោយនឹងបន្តការទិញនៅតែបន្តការទិញនៅតែបន្តការទិញគឺអ្នកខ្លះដល់បាទបងមួយនៅច្បារអំពៅនិយាយត្រង់គាត់ដូចជាចូល11 12គ្រឿងថាគាត់ថាទូរស័ព្ទមកផ្ទះទិញមកទិញទាំងអស់បាទអញ្ចឹងនេះគ្រាន់តែប្រម៉ូសិនជូនបងប្អូនទេបើខាន់តែអ្វីទៅលើបងបងនៅលក់ទូរស័ព្ទត្រង់ចំណុចណាឬក៏ពុកម៉ែដែលផ្ញើទៅយឺខកខានយឺតវ៉ាន់យឺតអីបាទខាងមិនតិចបើបាត់សងជូនបាទអ្នកខ្លះជូនដល់តែអាអាទិត្យពីអាទិត្យក៏យកម្ដងក៏នៅតែផ្ញើជូនវិញដែរអញ្ចឹងបើសិនមានការលើលុបខ្ញុំបាទមិនតិចសូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់តែម្ដងគ្រាន់តែជាតម្លៃប្រម៉ូសិននៅតាមបណ្ដាខេត្តទេអញ្ចឹងខន្តីអភ័យទោសផងចំពោះតម្លៃដែលមិនស័ក្តិសមសម្រាប់បងបងដែលលក់និងបងបងដែលជើងជៀវប៉ុន្តែតម្លៃនេះគឺខ្ញុំជឿថាហាបងដឹងហើយទូរស័ព្ទខ្ញុំមិនអាចកុហកអតិជនទេគឺគាត់ច្បាស់ជាងខ្ញុំទៅទៀតអញ្ចឹងតម្លៃនេះគឺខ្ញុំគ្រាន់តែបាទអ្នកស្រែខ្ញុំជាអ្នកស្រែត្រូវតែស្រឡាញ់អ្នកស្រែដូចគ្នាអញសារមួយទៀតណាគេយកចេះអើអស់បដហើយមិនដឹងបាទណែណែមួយទៀតនេះអូមើលទៅគាត់បានបងមួយណាយកបងមួយនឹងអរគុណច្រើនបាទបងថ្លៃក៏គាត់ចូលមើលដែរឥឡូវវារៀងសេដ្ឋកិច្ចធ្លាក់បន្តិចហើយធំទៅលក់កាហ្វេទៅលុយហើយបាទបានថ្លៃផ្ទះតិចតួចគ្រាន់ឲ្យកូនទៅរៀនកំពុងតែរកវិធីដំណោះស្រាយជួយគាត់ដែរក៏មិនដឹងមិនទេដោះស្រាយរៀងខ្លួនបាទអញ្ចឹង11ខ្ញុំមាន iPad បន្តិចសម្រាប់បងដែលចង់បាន iPad ខ្ញុំមាន iPad mini 4ដែលមាន 128GB ប្រើ SIM បើសិនជាបងអាចជើងជៀវបាទ 128GB ស្អាតតែម្ដងដូចជា200ជាងដុល្លារទេ complete តែអ្នកតំណងប៉ុន្តែមិនទាន់ចេញ promotion ទេដូចpromotion នេះលាក់ទុកសិនបាទតទៅទៀតនិយាយច្រើនណាស់នេះអើយអត់មានគិតលក់ដូរទេអាអញស្ដាប់ឡើងហៀទឹកមាត់ហើយបាទទៅទៀតបង X2 បង2018 78ដុល្លារបាទនៅកាលណាអាយ៉ាបងហេងមិនដឹងម៉េចទេបងអើយដូចមិនបានបាទទិញ X2 មួយថែមក្រដាស់ជូនមាត់មួយបាទ X4 95បាទ95លក់ថោក X4 2019លក់តែ90យ៉ាងកណ្ដុងឆែកអឺនេះអូយកធ្វើទីបាទ90ដុល្លារទេបងបាទខ្ញុំគ្រប់ត្រខ្ញុំទិញ3គ្រឿងហើយអូអរគុណច្រើនបងប្រុសបាទនេះ90ដុល្លារទេអានេះអឺបាទ78ដុល្លារ78នេះដាក់ជូន75ចុះបាទពេលខ្លះមករៀបពីរៀបມັນជាបញ្ហាសម្រាប់មិនតិចសំខាន់បងប្អូនជួយទិញមកលក់មួយគ្រឿងប៉ុន្មានអញច្រឡំឆែប
អានេះតម្លៃល្អបងខ្ញុំឲ្យខ្ញុំមកផងបាទមកបងអរគុណច្រើនបានតម្លៃនេះគឺតែ75ហើយនឹង90ដុល្លារទេបងណាត្រូវការបាទបាទសួស្តី idol មនោរមមនោរមមិនឲ្យមនោរមមនោរមក៏បានជួជៀវដែរបាទម៉ួយក៏នៅខាងនៅខាងកំពង់សោមបាទគាត់ហាងដូចជាមិនដឹងឈ្មោះអីទេបាទគាត់ឈ្មោះមនោរមបើសិននេះបងប្អូនជៀវអាយអញ្ជើញជឿគាត់បានក៏មិនជាខុសតម្លៃប្រមាណពីម៉ាញ់បន្តិចដែរក៏ប៉ុន្តែបងប្អូនអាចមានទំនុកចិត្តដោយសារគាត់នៅម្ដុំហ្នឹងគាត់មានការធានាបណ្ដៃផលិតផលគាត់គឺល្អហើយមួយទៀតគាត់ទិញសិតតែស្អាតស្អាតអញ្ចឹងតម្លៃដែលបងប្អូនត្រូវការទិញ complete បាននៅម្ដុំដូចជាម្ដុំមិនសាកេងកងនៅខាងខាងឃ្លាំងលើអាចតំណាក់តំណងខាងគាត់បានបាទដូចជាតម្លៃពិសេសទេអាចទៅមើលផ្ទាល់តែម្ដងបាទចំពោះតម្លៃអាច order តាមគាត់ក៏បានដែរបាទនៅបងមាន35មិញមាសខ្ញុំបានអត់អើយបងចត្រាដឹងមិនឯនេះខ្ញុំអត់តសួរអ្នកកាត់លេខអានេះអូឯងយ៉ាត់កាត់ខុសបាទ brand ស្អីគេអូណា brand LG បងបាទខ្ញុំទិញច្រើនហើយធូរថ្លៃអរគុណច្រើនបង iPad mini 2អត់មានទេបងសម្លាញ់ណាបញ្ជាក់ជូនបងបងបន្តិចបើបងណាត្រូវការបញ្ញាប់ក្រុមការងារកំពុងតែតាក់តងទៅហើយអញ្ចឹងបងចង់បានអាវ៉ាន់ថ្ងៃហ្នឹងបងជួយតម្លាក់លុយឥឡូវព្រលឹមឡើងគឺអាវ៉ាន់ទៅដល់ខែតែម្ដងមកបើសិនជាអត់ទេព្រលឹមឡើងគឺខ្ញុំឲ្យឡានយកទៅម៉ូតូដប់យកទៅដាក់ជូនតាមបងតាមបណ្ដាខេត្តអញ្ចឹងពេលគេខលទៅបាទលេខទូរស័ព្ទខ្ញុំនៅលើប្រមាណខ្សែហ្នឹងជួយឆែកមើលទៅបើលេខហ្នឹងមែនបងជួយហៅលេខកូដបញ្ជូនទៅឲ្យគាត់ទៅចំពោះលេខពេលលុយនៅខាងក្រោយចូល76កេ9833ដងនិង0864 451212កុំភ្លេចណាប្រយ័ត្នចាញ់ជន់បាទជន់ខើខូចបាទយើងទេប្រាប់លេខមិនក៏ប៉ុន្តែនេះលេខដាក់លុយគឺយើងយកដាក់លេខលុយហ្នឹងវិញហៅលេខកូដចុះប៉ុន្តែយើងលេខដាក់លុយយើងដាក់នេះឲ្យគាត់ទៅបាទសម្រាប់គាត់ខលទៅណាអរគុណច្រើនបងសាលើអូចំនៅផ្សារលើអូនៅផ្សារលើមិនមែនធម្មតាអ្នកអ្នកលក់នៅផ្សារលើកន្លែងលើឮថាថ្លៃកំពុងសោមបាទមនោរមពិតជារត់នៅកំពុងសោមបានកំពុងតែចង់ចាប់ដៃមួយមនោរមឲ្យខ្លាំងបាទគឺអាស Support ឯវ៉ាន់ច្រើនតែម្ដងប៉ុន្តែមិនដឹងថាអូនអាចធ្វើរួចទេបាទសូម credit សម្រាប់ Magnetic អាច5000សម្រាប់អូនឯងបើសិនជាអូនឯងច្បាស់លាស់បងហ៊ានបោះឲ្យ5000សិនបើសិនទុកចិត្តអាចលឹះនឹងទៀតបាទសម្រាប់ម៉ួយដែលចាប់ដៃគ្នាស្មោះត្រង់គឺខ្ញុំមិនខ្លាចឲ្យខ្វះទេបាទខ្លាចដល់អ្នកដែលកេងប្រវាញ់ទេມັນពិបាកលក់ជូនបាទនេះគឺ11 Pro Max បងអាលក់ឲ្យបងតម្លៃតែ1255 64បាទហ្នឹងពណ៌ខៀវពណ៌ក្រីនពណ៌ហ្គោ1335G6ster អេក្រង់ go ពីព្រឹកមិញពីព្រឹកមិញអូបងមាន G6ster អេក្រង់ go ព្រឹកមិញហ្នឹងអីមកមើលមកបងអាហ្នឹងលក់ឲ្យខ្ញុំមានសំដៅដល់ go ហ្នឹងបងយកលក់ឲ្យតែ60 65ទេបាទហើយ complete ផ្ញើឲ្យចិនចៅផងសំឡាញ់ចិត្តអូខេអរគុណច្រើនឥឡូវបងនិយាយច្រើនមួយចិនចៅឯងយូរធ្លាក់អស់ហើយបាទឥឡូវអើយយបាទអញ្ចឹងទៅលេខរៀងទីអញអើយអញទៅណានេះអូខេអូខេលីហួរលេខទូរស័ព្ទអញលីហួរយកអីទៅលីហួរបាទនេះ111បង X415 ពណ៌ស្វាយសុទ្ធស្អាតតែម្ដងបាទបងលីហួរយកអីបងបើមាសបើមាសយកអីបើមាសចុះមិញយកអីចេះនិយាយភ្លេចបាទទៅហើយបងKO បាទ KO OK លឹមលីហួរអញ
បាទ S9 ផ្លឹម128 S10 ផ្លឹម400ជាងទេបងបាទ F8 ផ្លឹម 228G បាទអរគុណច្រើនបងសម្រាប់ model នេះគឺលក់ឲ្យធូរទេបង X415 កាត់លេខចាន់ចា1015 4ម៉ាណែអាប់លេខចាន់ចាចាន់ចាដាក់លេខ1ឲ្យទៅអាបងអូនវាខទៅពេល9 line លើកទី2បងអាលេខទី2លេខមានតែគេខអស់ហើយណាកុំឲ្យច្រឡំបាទនេះតម្លៃល្អបងលក់ឲ្យត្រឹមតែ$55ទេបាទតម្លៃល្អតែម្ដងគឺគេហៅថា X415 G6 75និង85ដុល្លារបាទនេះ111បងត្រូវការស្វាយទាំងអស់តែ55ដុល្លារទេប៉ុន្តែ model នេះដូចជា PG ប៉ុន្តែវា 32G ហើយមាន scan កញ្ចៅដៃបាទនៅខាងក្រោយបាទ model នេះគឺបញ្ជាក់ជូនថានៅ scan មកណាមាន scan ទាំងអស់តែម្ដងបាទ Note 4ដូចជានៅមានបងប៉ុន្តែពិបាករហូតបន្តិចដោយសារ Note 4ឥឡូវខ្ញុំមានជាង100គ្រឿងឥឡូវខ្ញុំលក់អស់ហើយក៏ប៉ុន្តែខ្ញុំមិនទាន់ check ថាវាមានបញ្ហានឹងមិនមានបញ្ហាទេអញ្ចឹងសម្រាប់បងត្រូវការជួយដាក់លេខទូរស័ព្ទមួយក្រុមការងារ check ជូនបើមិនជាល្អផ្ញើជូនណាបាទនេះតែ55ដុល្លារទេទៅហើយបាទទៅហើយអូបងឡាយដាក់មេដៃឡាយឡើងឈាមបាទបងឡាយក៏ចង់លក់ទូរស័ព្ទដែរបណ្ដាលកំពុងមករៀនបាទមករៀនយកចំណេះហើយយកប្រាក់ខែទៀតរកណាបានមិនតិចបាទមានដុំតម្លៃ125ទេអញ125មិនក៏មិនទិញបាទ125នេះលក់ឲ្យតែ Nova CE 125បង RAM 464នៅឈរនៅលេខរៀងទី103បងណា103បង103តម្លៃល្អ Note 8 Note 5 Note 8លក់ឲ្យតែ220និង230ដុល្លារទេបាទហើយបន្តទៅទៀតអញខ្ញុំអឺមិនដឹងថ្ងៃណាបានជួបទៅមានបាទលេខបន្តបាទគឺប្រភេទ S10 5G បងបាទ S10 5G នេះគឺតម្លៃ490ដុល្លារហើយនឹង510ដុល្លារបងសម្រាប់បងចង់បាននឹងកញ្ចប់510ដុល្លារបាទសម្រាប់ model នេះមួយទៀតគឺតម្លៃល្អតែម្ដងតែ520និង530ដុល្លារតែនេះជូនស្អាត grade A តែម្ដងនឹងមានឆ្នាំងសាកកាសមួយសេតជូនបាទតម្លៃ S10 5G នេះចែកចេញជា3តម្លៃពណ៌ Gold ថ្លៃជាងគេ10ដុល្លារពណ៌គុជតម្លៃកណ្ដាលនិងពណ៌ខ្មៅតម្លៃធូរជាងគេបាទដល់តែ10ទៅ20ដុល្លារឯណោះបាទសួរម្ដងទៀតបងដាក់ G7 អត់មានទេអូនបើមាន160មកប្រាប់ឲ្យតា G7 គេយកលីងរលត់ហើយបាទ J3 2017អូនតម្លៃលេខ48ដុល្លារបាទជួយរកមើលឲ្យបង7 128 360មានតែពណ៌ Gold ទេបាទនេះគឺប្រភេទmodel នេះបាទអញ្ចឹងបាទអញ្ចឹងមើលទៅប្រហែលជាមិនទៅមុខមិនថយក្រោយទេប្រហែលជាលេងហ្គេមលើមកលេងហ្គេមបាទបាទអញ្ចឹងសម្រាប់តាលេងហ្គេមចែករង្វាន់ទៅចោះសម្រាប់ឥឡូវនេះក៏ប៉ុន្តែមុននឹងលេងហ្គេមបាទមុននឹងលេងហ្គេមសូមឲ្យបងជួយแชร์មួយមកបាទជួយแชร์មួយមកបាទគឺរង្វាន់ទូរស័ព្ទប្រភេទ model ធូតឡៃទេក៏មានចែករង្វាន់ដែរ
បាទជូនរង្វាន់នេះមួយក៏ប៉ុន្តែចំនួនសួរឆ្លើយស្រួលទេបាទចំនួនសួរស្រួលទេអូនណាបាទចំនួនសួរស្រួលទេណាបាទនេះអូចាំតិចបាទនេះគឺ J3 2017បាទ J3 2017នេះតម្លៃធូរថ្លៃទេផ្ដល់ជូនឲ្យតែ48ដុល្លារទេបាទឥឡូវខ្ញុំឲ្យបងប្អូនខ្ញុំប្រាប់បងស្រីឲ្យបងស្រីគាត់អ្នកស្រីខែគាត់ចេះអើបងអានឯងមើលវីដេអូប្រាក់មិញហ៎អាវីដេអូនេះហ៎ចង្រិតហ៎ចាប់ចង្រិតយល់អត់នោះតោះឥឡូវខ្ញុំប្រាប់វិញ្ញាសាបន្តិចឥឡូវខ្ញុំសូមចាក់ចម្រៀងបន្តិចឲ្យបងជួយសែឲ្យបានម្នាក់5មកបាទសែម្នាក់5មកបងដើម្បីចូលប្រម៉ូសិនតែខ្ញុំប្រាប់ឲ្យហើយលើកនេះខ្ញុំសេរីណាខ្ញុំសេរីគឺខ្ញុំច្បាស់ណាបើសិនទីអត់ឃើញសែក្នុងក្រុមទេបាទកុំចូលក្រុមអញតិចចូលក្រុមផ្សេងបើអត់ឃើញចូល5ក្រុមទេគឺមិនត្រូវរង្វាន់ទេអញ្ចឹងបើបងចូលសែខ្ញុំលក់បណ្ដាខ្ញុំលេងហ្គេមបណ្ដាបានសំណួរស្រួលទេបានសំណួរស្រួលទេបងណារង្វាន់មកអីរង្វាន់នេះបងទូរស័ព្ទខ្ជូតបាទបោះ Samsung ស្អាតទូចស្ដាងស្លីមបាទថ្លៃថ្នូរបាទប្រភេទម៉ូដែលនេះល្អស្អាតទេបាទគឺតម្លៃផ្ដល់ជូនឲ្យពិសេសតែម្ដងអញ្ចឹងអូខេអូខេអញ្ចឹងនេះអូចូលផ្លែតបងបងឲ្យគាត់តិចចូលផ្លែតឲ្យបងខ្ញុំចូលផ្លែតណាអូខេទាំងអស់គ្នាហ្នឹងហើយអញ្ចឹងចាំមកផ្លែតដល់សាបងប្រុសខ្ញុំគាត់កំពុងតែបាទបាទធ្វើការបាទបន្តិចបាទអញ្ចឹងបងប្អូនកំដាមចេញទៅណាណាបាទមានចង្អុលអាចធ្វើការសាក់សូនបាទ X64 បាទខ្ទង់តម្លៃបាទ500ជាងបងប្អូនអាចធ្វើការមកដល់ហាងខ្ញុំក៏បានបាទតាក់ទងមកខ្ញុំផង LG ពណ៌ខ្មៅបាទអត់អីបងខ្ញុំឲ្យក្រុមការងារធ្វើការតាក់ទងទៅណាបាទតម្លៃ35អូនឹងបានអត់ទេបងឲ្យព្រោះមិញអ្នកយកមិនដល់បងម្នាក់ឯងបាទច្រើនអញ្ចឹងបើសិនជាបងបានដាក់លេខមុនគេប្រហែលជាបានមកមិញចង្អល់អាចធ្វើការសាកសួរបានណាបាទបងប្អូនជួយសាមម្នាក់មួយមកជួយទិញក្ដីមួយជួយទិញក្ដីបងប្អូនជួយសាមម្នាក់មួយមកបាទបាទចាំបន្តិចបាទបន្តិចទៀតបាទនឹងមានវិញ្ញាសាមួយដែលពិសេសមែនតើបាទយើងធ្វើការបាទចែកនៅរង្វាន់បាទដល់បងប្អូនបាទបងប្រុសបាទហេងបាទបើបងហេងខ្ញុំនឹងធ្វើការខលទៅបងបើសិនជាបងបានណាតែបើសិនជាអត់បានអាហ្នឹងខ្ញុំអត់បានខលទៅបងទេបាទ XX Max 256ខ្ទង់តម្លៃបាទហើយជា900បន្តិចបន្តួចបាទមកទឹកហ៎បងបាទអត់មានគ្រប់ផងបាទគ្រប់ខ្វះអីបងអើយអត់អីបងសៀ Public ក៏បានដែរបងអត់បញ្ហាទេបាទ XX Max 256ខ្ទង់តម្លៃ900បន្តិចបន្តួចបាទ900បន្តិចបន្តួចបាទអត់ថ្លៃបងប្អូនណាបាទ iPhone 7 Plus 32ខ្ទង់តម្លៃ200ជាងបាទ200ជាងមកណា200ក្រាស់បាទនៅ8មាន3មាន235និង250 iPhone 4 អូយ iPhone 4បងប្រុសអត់មានទេអត់មានទេអត់មានទេ V5 ខ្ទង់តម្លៃ300ជាងបាទបាទ iPhone 7 Plus 7 Plus មែនបាទ7 Plus ខ្ទង់តម្លៃ200ជាងមក200ក្រាស់បងប្អូនអាចជួយแชร์ម្នាក់មួយបងប្អូនណាជួយแชร์ម្នាក់មួយយើងធ្វើការបាទចែកនៅរង្វាន់ដល់បងប្អូនគ្រប់គ្នាបាទហើយបន្តិចទៀតនេះបាទនឹងមានវិញ្ញាសាមួយបាទសម្រាប់ធ្វើការបាទផ្ដល់នៅបងប្អូនហើយបងប្អូនជួយសាមម្នាក់មួយសិនមកណាបាទដើម្បីធ្វើការចែករំលែកនៅរង្វាន់ទាំងអស់គ្នាបងប្អូនជួយសាមម្នាក់មួយមកបាទជួយទិញក្ដីមិនជួយទិញក្ដីបងប្អូនជួយសាមម្នាក់មួយមក
បាទ iPhone 7 Plus 128 128ខ្ទង់តម្លៃ300បន្តិចតួចបាទ300បន្តិចបន្តួចហើយបើ32បាទ200ខែបាទតែបើសិន128ខ្ទង់តម្លៃ300បន្តិចបន្តួចបាទអូនជាអូជាតារាហ្មងអូយដល់ដាក់ណឹងផងអូបាទ A5 17ខ្ទង់តម្លៃបាទក្រោម100បងក្រោម100បន្តិចបន្តួច iPhone 7បាទ iPhone 7ត្រឹមតែបាទ100ជាងទេបងប្រុសណាបាទអាចមកដល់ហាងសិនមកចាំមកដល់ចាំមើលទៀតបាទបាទអើយបងអើយមកថ្ងៃហ្នឹងលេងចាំហ្គេមតែម្ដងមិនលក់មិនដូរមិនអីទេប៉ុន្តែហេតុអ្វីបានក៏ share ទីណាបាទឥឡូវសំណួរសួរថាបាទ iPad Air 2មានបងសំណួរសួរយ៉ាងខ្លីតែម្ដងសម្រាប់បងបងដែលត្រូវការបាទគឺមានចំនួនពិសេសបាទសំណួរសួរបាទគឺ Neo បាទ Neo មែនបង Neo ជួយឲ្យមើលដឹងឈ្មោះឲ្យ Neo ទៀតណា Neo តាអូនមិញបាទសំណួរសួរថាសត្វចង្រិតខ្លាចអ្វីបាទខ្លាចសត្វអ្វីបាទសត្វចង្រិតខ្លាចសត្វអ្វីបងប្អូនមកសំណួរសួរថាសត្វចង្រិតខ្លាចសត្វអ្វីបងណាឆ្លើយត្រូវនឹងបានរង្វាន់ទូរស័ព្ទដៃមួយនេះបាទគឺអត់មានទាពាកទេគឺទាយបាទចម្លើយតែម្ដងបាទអញ្ចឹងសំណួរសួរថាចង្រិតខ្លាចសត្វអ្វីសំណួរសួរត្រូវមានចម្លើយអើត្រូវហើយអាអូនត្រូវហើយបានទូរស័ព្ទដៃពីមាញ់បន្តិចមួយបាទអាប្អូនសត្វកង្កែបកាកាខុសហើយបាទតោះប្រញាប់ឡើងសត្វមួនអានឹងសត្វទីវាទេសត្វកង្កែបសត្វកណ្ដុលអើអត់ទេសត្វមួនអត់ទេចុងភ្លេចបតាខ្លាចមានបតាអត់អូនអត់ទេហើយអត់ទេ V30 អត់ទេសត្វហ៊ីងអត់ទៀតអត់ទេសត្វក្អែបអត់ទេមិនត្រូវទេបើមានអូខ្មោចនោះអាសុំបញ្ជាក់ជូនតិចណា229យូនេះគឺមិនលើកលែងទេគឺមើលើការសៀកមិនបានសៀកគឺនិយាយចាប់ទុកជាមោឃៈ5សៀកឬក៏5គ្រប់យ៉ាងហោចជា publicសេអា5គ្រប់ឬក៏5លក្ខណៈ public សេអាបាន5 public បាទខ្ញុំចូលមើលខ្ញុំរាប់បានតែ4ខ្ញុំអត់ឲ្យទេបាទបាទខ្លាចចលែនរុយក៏អត់ដែរខ្លាចមនុស្សខ្លាចពស់ខ្លាចកដុលបាទបាទចិត្តត្រូវហើយចិត្តត្រូវហើយនេះអូនទូរស័ព្ទបងនេះមើលទូរស័ព្ទបងនេះទូរស័ព្ទមកកង្កែបក៏អត់ដែរកដោអត់ដែរអត់ share public យ៉ាត់មើលអត់ឃើញបងអត់ត្រូវទេខ្លាចបកួយខ្លាចបកាំងឯណាដាក់ហ្មងអើយបើចម្លើយត្រូវប៉ັດបងណា
លឿនឡើងអត់តាន់ទេបងសំឡាញ់អើយកណ្ដុលកណ្ដួយអត់ត្រូវទេបាទមានអ្នកត្រូវហើយបាទបងអបាទបងសៀងសេងថៃបាទគាត់ត្រូវហើយបាទគាត់គឺបានឆ្លើយត្រូវតាមពីបាទតាមពីអបាទតាមពីនីតិទីប្រមាណនេះមុននេះបាទគឺសัตว์សង្អាបាទសំណួរនេះគឺស្ងាយស្រួលមែនតើតាមនងបងប្អូនណានៅខេត្តគឺដឹងហើយបាទចង់ចាប់ចង្រិតស្រួលទេដាក់សង្អាចូលក្នុងរុនចង្រិតទៅបាទចង្រិតនឹងចេញខ្លួនឯងតែម្ដងហើយចំពោះបងប្អូនដែលចាប់ចង្រិតឬក៏អ្នកដែលនៅសុកស្រែគឺគាត់ដឹងច្រើនបាទគឺយកសង្ហាដាក់ចូលក្នុងរុនហ្នឹងទៅគឺបាទសង្ហាគឺវាចាញ់ហើយប្រហែលជាបងប្អូនមួយចំនួនមិនស្គាល់ថាសត្វចង្អាហ្នឹងយ៉ាងម៉េចទេបាទសង្ហាហ្នឹងគឺសត្វវាដូចជាសត្វស្រមោចអញ្ចឹងក៏ប៉ុន្តែវាធំជាងបន្តិចហើយក៏វាខាំឈឺដែរបាទអញ្ចឹងសម្រាប់បងឈ្មោះថាគាត់ត្រូវហើយបាទគាត់ត្រូវហើយព្រោះស្អាតពាក់អាវអសខោកប៊យបាទហៀងសេងថៃឲ្យខ្ញុំអានឈ្មោះខុសមិនដឹងទេបាទគឺបងប្រុសបាទត្រូវរង្វាន់កុំភ្លេចអញ្ជើញមកយកទូរស័ព្ទដៃពីម៉ាញ់បន្តិចបាទគាត់ឆ្លើយត្រូវមុននៅក្រោមវិចិត្រស្រីនបាទនៅក្រោមវិចិត្រស្រីនគឺខ្ញុំមើលហើយនេះបាទក្រោមវិចិត្រស្រីននេះបាទខ្ញុំដាក់សញ្ញាបាទនៅក្រោមវិចិត្រស្រីនេះវិចិត្រស្រីថាកណ្ដុលហើយបន្ទាប់មកពួកម៉ៅ SN នេះគេថាសត្វមនុស្សបាទបន្ទាប់មកវិចិត្រស្រីបន្ទាប់មកក៏សរសេរនេះខ្លាចសត្វសង្អាក៏សរសេរត្រូវតែពាក្យគាត់ទៀតបាទគឺត្រូវ 100% ទៅហើយបាទអរគុណច្រើនពីបងប្រុសហើយគាត់បានសារត្រឹមត្រូវរបស់គាត់មែនការពិតគាត់ឆ្លើយត្រូវហើយតែបើខ្ញុំតើថាត្រូវមិនកើតមិនទាន់មើលដឹងថាគាត់ស្ែផងប៉ុន្តែគាត់ស្ែគឺ from public របស់គាត់មែនបាទគឺទទួលបានទូរស័ព្ទដល់សោះស្អាតពីម៉ាញ់តិចស្មាតហ្វូនមួយភ្លាមតែម្ដងតែនេះអូរញមុខនេះបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការប្រភេទស្មាតហ្វូនសេរីណាមួយបាទខ្ញុំបានខិតមុខបាទខ្ញុំបានម៉ាញ់តិចស្មាតហ្វូនគឺសូមថ្លែងអំណរគុណបងប្អូនចាស់មែនតើបាទបងកំភ្លេចឡើងមកយករង្វាន់បាទថ្ងៃនេះគឺមានការចាប់រង្វាន់ជូននឹងខ្ញុំថាយប់នេះខ្ញុំនឹងមានរង្វាន់ថែមទៀតមកជូនហើយនឹងក៏មានការដេញថ្លៃដែរបើសិនជាអាចទៅរួចបាទមិនទៀងឯង 100% បាត់ទៅណាបងនិយាយយូរណាអញ្ចឹងបើសិនជាខ្ញុំធ្វើការខុសឆ្គងត្រង់ចំណុចណាសំខាន់តែឲ្យទៅបាទចំពោះ promotion ពីម៉ាញ់បន្តិចគឺគ្មានអ្វីធំដុំទេបាទគឺមានតែតម្លៃ special ឈានមុខគេផ្ដល់ជូនបងប្អូននៅតាមបណ្ដាខេត្តគឺបងបងនៅតាមសុកស្រែចំការនិងបងបងនៅឡើងមកភ្នំពេញជាពិសេសបងគាត់ធ្វើការរោងចក្រហើយនឹងបងគាត់បាទកម្មការនានីអីហ្នឹងបាទគឺបងបងគាត់កសិករអីហ្នឹងគឺចង់ឲ្យគាត់បានរបស់ប្រើទេសម្រាប់បងបងដែលត្រូវការតម្លៃពិសេសស្រីពោះពោះម៉ាញ់បន្តិចក៏មានប្រម៉ូសិនបន្ថែមជូនដែរគឺតម្លៃផ្ដល់ជូនឲ្យបាននៅតម្លៃល្អតែម្ដងបាទសម្រាប់បងបងដែលទិញជួយទិញឲ្យនិងជួយជាវឲ្យកុំភ្លេចបន្តការជាវបាទខាងម៉ាញ់បន្តិចនឹងព្យាយាមមករកផលិតផលល្អជូន
និងសម្រាប់សេវាកម្មយឺតយ៉ាវឬក៏ខ្វះចន្លោះត្រង់ចំណុចណាឬក៏លើសលប់ចំណុចណាបាទខន្តីអភ័យទោសឲ្យគ្នាទៅបាទសិតតែខ្មែរដូចគ្នាទេគ្រាន់តែចង់បានផ្ដល់ទៅឲ្យគ្នាល្អទៅវិញទៅមកអញ្ចឹងបើសិនជាបងដែលជា fan មិនតិចរកការជាបាទទូរស័ព្ទមានត្រូវមានទំនុកចិត្តនៅហាងខ្ញុំបាទខ្ញុំបាទមិនរត់ចោលបងប្អូននេះចំពោះមានបញ្ហាផ្សេងៗខ្ញុំនឹងជួយដោះស្រាយជូននឹងបញ្ហាមួយទៀតពាក់ព័ន្ធទៅនឹងការ live ឬក៏ការធ្វើវីដេអូ clip ឬក៏ post promotion ផ្សេងផ្សេងសូមតែម្នាក់មកแชร์មកបានហើយបាទសូមតែម្នាក់មកแชร์មកមិនចុកដៃទេឃើញវីដេអូភ្លាមแชร์ភ្លាមឃើញវីដេអូភ្លាមแชร์ភ្លាមឃើញវីដេអូភ្លាមแชร์ភ្លាមឃើញ YouTube ចូលមើលแชร์ឃើញជួយแชร์ទៅបាទគឺធ្វើបន់រួចទៅហើយហេតុអ្វីបានខ្ញុំថាធ្វើបន់ខ្ញុំនេះខំប្រឹងប្រម៉ូសិនខ្លាំងណាស់មែនតើសឹងថាខាតមួយថ្ងៃមួយថ្ងៃគឺរាប់រយដុល្លារហេតុអ្វីបានខ្ញុំផ្ដល់ជូនឲ្យបងប្អូនតម្លៃតម្លៃនេះអរគុណបងគឺខ្ញុំរកកាដូជូនឲ្យនឹងគឺព្យាយាមឲ្យបងប្អូននឹងផ្ដល់ជូនជាការចែកតម្លែងចុះបើខ្ញុំចែកតម្លែងឲ្យហេតុអ្វីបានបងប្អូនមិនជួយចែកតម្លែងបន្ថែមហ៎ Subscribe ក៏ជួយជីសៃគេជីសៃក៏ចាប់អូខេអរគុណបងប្រុសណាបាទអញ្ចឹងគ្រាន់តែជួយជៀវទៅគឺមិនខកបំណងទេបាទអញ្ចឹងគ្រាន់តែជួយជៀវទៅមិនខកបំណងទេខ្ញុំគ្រាន់តែធ្វើប្រម៉ូសិនផ្ដល់ជូនខ្មែរគ្នាយើងទេយកទៅប្រើបាទកុំឲ្យចាញ់បោកចិននឹងយួនអានិយាយប៉ះផ្ងល់ទៀតគ្រាន់តែថាឲ្យបងប្អូនព្យាយាមជួយជៀវបាទទូរស័ព្ទខាងខ្ញុំទៅមិនខកបំណងទេទោះតិចទោះជាច្រើនថ្លៃខ្ញុំបាននឹងព្យាយាមរកវិធីល្អជួយហើយបងប្អូនដែលមានទំនុកចិត្តទោះផ្ញើទៅខុសមិនខុសមិនពេញចិត្តខ្ញុំនឹងចូលលុយជូនវិញខ្ញុំនឹងផ្ដល់ជូនជាប្រាក់កាក់វិញមកបងពេញចិត្តមកសម្រាប់បងមួយក៏នៅកំពង់សំខាន់តែអភ័យទោសផងក៏ទិញរួចទៅហើយក៏ប៉ុន្តែខាងបងប្អូនផ្ញើជូនទៅគាត់មិនពេញចិត្តពោះគាត់ថាឥឡូវយឺតយ៉ាវការងារគាត់ហើយគាត់ត្រូវការសុំថវិកាវិញខ្ញុំបានក៏វេលុយឲ្យគាត់ពេញសុំ3តែ1ដុល្លារក៏អត់មានខ្វះដែរសេវាកាត់ក៏អត់មានដែរគឺ250ដុល្លារពេកគឺគាត់មានទំនុកចិត្តគាត់ថាឥឡូវគាត់ជាប់ចូលធ្វើការវិញហើយគាត់មិនបានជឿទេក៏ខ្ញុំមិនមកខំគាត់ដែរផ្ដល់លុយគាត់វិញតែម្ដងគ្រាន់តែថាពេលដែលវ៉ាន់នេះមកដល់ដៃខ្ញុំភ្លាមខ្ញុំគឺហៅលេខកូដហៅលេខទូរស័ព្ទផ្ដល់ឲ្យគាត់វិញតែម្ដងអញ្ចឹងអ្វីដែលបងប្អូនយកទូរស័ព្ទពីមាញ់បន្តិចទៅកុំបារម្ភឲ្យសោះសុំ3តែ 1% ឬក៏ 2% ក៏ដោយគឺមិនឲ្យមានការបាត់បង់ឬមិនឲ្យមានការខូចការត្រង់ចំណុចណាទេចំពោះការដឹកជញ្ជូនបើមានការបែកបាក់វាមានការបែក screen បែកអីផ្សេងផ្សេងបងប្អូនជួយប្រាប់ផងខ្ញុំបាននឹងជួយព្យាយាមបាទរកតម្លៃល្អល្អជូនហើយនឹងរក promotion ល្អល្អជូនគ្រាន់តែពេលខ្លះវាមានការ flex ចន្លោះมันអាចត្រូវ 100% ទេចំពោះបងប្អូនដែលលក់ដូចគ្នាបាទខ្ញុំបាទធ្វើតែ promotion ស្រីធូធូថ្លៃទេសម្រាប់បងប្អូនដែលត្រូវការលក់ផលិតផលផ្សេងក៏លក់ទៅហើយបើបងប្អូនត្រូវការជួយជៀវទូរស័ព្ទមិនតិចក៏ស្វាគមន៍មកផ្ដល់នៅតម្លៃល្អជូននិងព្យាយាមមករក discount បន្ថែមជូនបងប្អូនដែលត្រូវការលក់បន្តចាំបងប្អូនណែចង់បានប្រភេទ iPhone XM Max XM Max Pro 11 Pro Max 11 Pro 11 Pro ឬក៏ XS Max ឬក៏ X Plus 7 Plus 7ហើយនឹងប្រភេទស្រីផ្សេងផ្សេងខ្ញុំនឹងរៀបរកបានរៀបជូនហើយជាពិសេសគឺស្អែកនេះគឺមាន promotion iPad Air iPad Mini 4 iPad Mini 4តម្លៃពិសេស 128GB នឹងមាននៅលើកញ្ចក់កញ្ចក់ទូរស័ព្ទបងប្អូនកុំភ្លេចជួយแชร์ម្នាក់មួយផងមកខ្ញុំសូមនោមពរតែប៉ុណ្ណឹងទេបាទខ្ញុំបានស្រឡាញ់អ្នកទាំងអស់គ្នាខ្ញុំជឿជាក់ថាបងប្អូននៅក្នុងប្រមាណ100 view នេះសង្ឃឹមថាជួយជឿបន្ថែមនិងផ្ដល់ជាកម្លាំងចិត្តឲ្យខ្ញុំនឹងមាន promotion time ជូនបាទសម្រាប់ magnetic មួយរយៈនេះគឺមានការផុសជាលក្ខណៈ
live បាទតាត់និងផុសលក្ខណៈ option ផ្សេងផ្សេងគ្រាន់ឲ្យបងប្អូនជួយគ្រប់គ្រងកីឡាករកម្ពុជាយើងផងចិត្តដល់ថ្ងៃប្រកួតបាទគេហៅថាទឹកដីខ្មែរយើងមកដល់ពីថ្ងៃទី2និងថ្ងៃទី10ដែលខ្ញុំផុសនៅខាងក្រោមអញ្ចឹងសង្ឃឹមថាបងប្អូនដែលបានទស្សនាហើយបាទជួយ share នៅវីដេអូ live បងមាញ់បន្តិចផងដើម្បីឲ្យមាញ់បន្តិចផ្ដោតឲ្យជួយគ្រប់គ្រងចែករំលែកឲ្យបងប្អូនជួយគ្រប់គ្រងខ្មែរយើងបានចាពេលខ្លាំងវិយូខ្លាំងមែនតើហើយក៏សូមអរគុណច្រើនដែរដើម្បីឲ្យបានគណៈពេលនេះក៏ឲ្យបងប្អូនទទួលបានសុខសប្បាយទាំងក្រុមគ្រួសារនិងបានមានសុភមង្គលក្នុងគ្រួសារអញ្ចឹងខ្ញុំបានមាញ់ទិញស្មាតហ្វូនឆ្លាញ់អ្នកទាំងអស់គ្នានិយាយថាជួបគ្នានៅពេលក្រោយ